យើងបានជួបគ្នាសាងជាថ្មីនៅក្នុងមេរៀនប្រវត្តិបរិស័ទទី1តាមពីយុគសម័យគឺបានបញ្ចប់នៅវិសាលកម្មបត់ទាំង10ដោយការអធិប្បាយនីមួយនីមួយនឹងអញ្ចឹងនៅក្នុងឯកសារវិសាលកម្មបត់ដែលយើងបានបញ្ចប់ត្រឹមមជ្ឈដ្ឋានតែមានតុធ្ងន់ជាងគេនឹងហើយក៏ជាបច្ច័យនៃការដាច់អក្សរកម្មបត្តិលុត្រាតែស្ថិតនៅក្នុងមជ្ឈដ្ឋានដែលជានិយតមជ្ឈដ្ឋានប៉ុណ្ណោះខ្ញុំសូមផ្ទៃថាយើងគ្រប់គ្នានៅមជ្ឈដ្ឋានហ្នឹងមិនទៅអបាយភូមិទាំងអស់នេះហើយតែឥឡូវនេះគឺយើងមកបន្តព្រះរាជបុគ្គលដែលលះនៅអកុសលកម្មបត្តិអញ្ចឹងមេរៀននេះគឺសំបរិឆេទទី1ទូទៅហ្នឹងគឺអត់មានដាក់ទេអាត្មាដកគឺរៀនខំសង្កណីមកទេដែលនៅក្នុងហ្នឹងមានការពោលភាសាពពន់ជាមួយអកុសលកម្មបត្តិអាត្មាក៏យកមកយកនៅក្នុងទីនេះតែម្ដងតែឲ្យខ្ញុំដឹងថាតែខ្លួនឯងនៅប្រមាណព្រះរាជបកុលមួយមួយនៅប្រមាណវាខុសពីយើងយ៉ាងម៉េចចំពោះព្រះរាជបកុលអញ្ចឹងនៅក្នុងអរិយមគ្គ4អញ្ចឹងកាលណាបើនិយាយពីការលះគឺតកតងជាមួយនឹងមគ្គចិត្តដែរក្នុងលោកត្រៈចិត្តដែលយើងរៀនមិនតាន់ដល់ទេប៉ុន្តែមគ្គចិត្តទាំង4ហ្នឹងសត្វតាបតិមគ្គសកតិគេមគ្គអនាគេមគ្គនិងអរហតមគ្គហ្នឹងកើតឡើងដល់តែលះបង់នៅកិលេសហើយនៅក្នុងហ្នឹងក៏មានអកុសលកម្មបត្តិដែលលោកត្រូវលះដែរក្នុងហ្នឹងគឺសោតាបត្តិមគ្គហ្នឹងហើយអញ្ចឹងលោកលះបាននៅក្នុងអកុសលកម្មបត្តិហ្នឹងរហូតដល់តែ5ម្ដងបាណានៅសោតាលោកលែងសម្រាប់សត្វតែអត់មានការសម្រាប់សត្វទៀតទេព្រោះសត្វតាលោកបរិបោដោយដោយសិលអតនេទានសត្វតាបានក៏លែងមានដែរកាមេប្រព្រឹត្តខុសក្បត់ចិត្តស្វាមីឬក៏ភរិយាហ្នឹងគឺលែងមានមុសាវាទឬព្រះសត្វតាអត់ចេះនិយាយកុហកហ្នឹងមែនដល់មិនចេះគឺវាចាថាមិនចេះគេថាលោកមិនមានការពោកុហកនឹងតែម្ដងមជ្ឈាតតិបលោកលេះបាននឹងអញ្ចឹងគ្រប់មជ្ឈាតតិទាំងអស់តតិជានិយតមជ្ឈាតតិនេះក្តីឬក៏តតិណាទាំងអស់ជាសកាយតតិក្តីគឺលោកលេះចាល់ទាំងអស់ដូច្នេះប្រភពនៃការដាច់កម្មបត្តិព្រះសោតាបានហ្នឹងគឺលោកលេះស្ទើរតែអស់ទៅហើយណាសល់តិចតួចសល់ពាក់កណ្ដាលមិនស្ទើរតែអស់ហើយសល់ពាក់កណ្ដាលដែរតអស់ទេព្រោះព្រះសត្វតាលោកបរិបោដោយសិលដូច្នេះហើយក្នុងសិក្ខាបទនៃអកុសលកម្មបទទាំងអស់នេះគឺវាមានទាំងអស់ទៅហើយញាតិញោមនៅក្នុងសិល5ហ្នឹងព្រោះនៅក្នុងកាមេនៅក្នុងសុរាណាសិក្ខាបទសុរាវាចូលជាមួយនឹងខាបទកាមេដែលយើងបានសិក្សាហើយហ្នឹងដូច្នេះក្នុងសិល5ហ្នឹងគឺព្រះសត្វតាបានលោកបរិបោហើយណាដល់អត់បានទេសឹកចិត្តជីវិតស្លាប់ក៏មិនលះបង់សិលដែរ
អញ្ចឹងអានៅក្នុងអាណាគារហ្នឹងលោកលះបានបិសណាវេចាភរុសវេចានឹងជាបានអញ្ចឹងអានៅក្នុងភរុសវេចាពុទ្ធសម្ដីទាំងអស់នេះវាតកតងជាមួយនឹងចេញអំពីអានេះមានលោភៈដែរប៉ុន្តែវាមានតោសៈនៅក្នុងហ្នឹងអញ្ចឹងមានទាំងលោភៈមានទាំងតោសៈប៉ុន្តែគឺលោកលះបានតែម្ដងការញុះញង់សម្ដីពាក្យញុះញង់គឺលោកអត់ពោលទៀតទេបើពាក្យជេរបន្តិចនេះអានេះចេញពីតោសៈនិងមោហៈនឹងលោកកាន់តែលែងពោលទៀតហើយអញ្ចឹងលោកលែងពោលពាក្យចាក់ដោតជេរបន្តិចអីលែងមានហើយគំនុំគំគួនចាំតែគេវិនិច្ឆ័យហ្នឹងគឺអត់មានទេសម្បូរដោយមេត្តាក្នុងព្រះណាទីលោកលះនៅតោសៈដាក់ជាសមុឆេះចំណែកអរហតមៈលោកលះបានពីរទៀតគឺសម្ផបលាបៈនិងអភិជាបើហើយចុងក្រោយអញ្ចឹងនៅក្នុងពាក្យសម្ដីអត្ថប្រយោជន៍ហ្នឹងតោតាសកតិអនាគាលះអត់តនបានទៀតតែញឹកញាប់ហ្នឹងបានខានថាលោកមានសតិស្មារតីមិនតែថាជាបលោកនៅមានលោកនៅពោពាក្យអតិយោចនៅអីដើម្បីអាចឆ្លត់ណានមួយអីចឹងណាអាចនៅមានខ្លះតួចឹងទៅហ្នឹងហើយព្រោះនេះវាប្រតិតឲ្យលោភៈទោសៈនិងមោហៈចឹងវាអាចនឹងមានល្អិតតួណានមួយដែលវាអាចកើតបានតែបើសភាពក្រោតក្រៀតនិយាយដោយប្រតិជនយើងហ្នឹងគឺអត់មានទេហើយចំពោះអភិជាការសម្ដែងរូបីចង់បានរបស់អ្នកតន្ត្រីហ្នឹងគឺដល់តែព្រះរហ័តមកបានលះអស់អញ្ចឹងគឺដល់ចុងក្រោយគេបងអញ្ចឹងចំណាំសក្តិគីនិមៈមិនបានលះបង់អកុសលកម្មបត្តិតែនឹងនិយាយអកុសលកម្មបត្តិនៅក្នុងចំណោមហ្នឹងទាំង10ហ្នឹងអត់មានទេតែអកុសលកម្មបត្តិដែលនៅសល់គឺធ្វើឲ្យស្រាលស្ដាយជាសតាបានដូច្នេះតែថាមិនបានលះនឹងអញ្ចឹងមានន័យថាសល់ទាំង10ឬណាតែបច្ចៈកុំឲ្យញោមយល់ច្រឡំថាអញ្ចឹងសក្តានៅសល់អកុសលកម្មបត្តិទាំង10មិនមែនថាមិនមែនទេសក្តានៅសល់អកុសលកម្មបត្តិ5គឺបិសណាវេចាបរុសវេចាព្យាបាទសំខបលាបៈនិងអភិជាពីព្រោះ5ខាងលើនេះសតតាលោកលះបានហើយដូច្នេះសក្តាសំបីតកិលេសក៏លោកអាចបានលះដែរសក្តាហ្នឹងកើតមកมันបានប្រហាបងនៅកិលេសដែលជាសមុឆេទណាមួយទេប៉ុន្តែកិលេសទាំងប៉ុន្មានដែលសតតាលះហើយសក្តាលោកធ្វើឲ្យប្រាសដាហៅថាបល័យហៅថាតនុករបហានៈគឺធ្វើកិលេសដែលសតតាលះហើយហ្នឹងឲ្យកាន់តែស្រាលស្ដាងលោភៈហ្នឹងកាន់តែស្រាលតោសៈកាន់តែស្រាលមោហៈកាន់តែស្រាលជាងមុនស្ដាងជាងមុនចឹងកិលេសដែលនៅសល់ហ្នឹងកាន់តែស្រាលស្ដាងជាងព្រះសោតាបានដូច្នេះសិក្ខាបទដែលនៅសល់របស់លោកហ្នឹងក៏มันងាយក្នុងការធ្វើឲ្យខុសដែរចឹងឲ្យវាស្រាលចឹងណាប៉ុណ្ណឹងទេហើយនឹងប៉ុណ្ណឹងបន្តទៅទៀតថ្ងៃបន្ទាប់និយាយអំពីវិធីរាប់នៅក្នុងអកុសលកម្មបត្តិនេះ
យើងអាចរាប់នៃការសង្ខេបឡើងវិញយើងអាចរាប់30ឬក៏40បាន30គឺក្នុងឯកសារកម្មបត្រហ្នឹងអឺពេលដែលធ្វើគឺមុនធ្វើហៅថាបព្វចេតនាជាអតីតកាលដែលកន្លងទៅហើយយើងបានរៀបចំមុនក្នុងការធ្វើកម្មហ្នឹងឧទាហរណ៍ថាមុនសម្រាប់សัตว์ហ្នឹងគិតព្រោះអីខ្លះត្រៀមក្បတ်ត្រៀមអាវុធអីចឹងទៅចេតនាក្រក់ខាងដើមដល់មុនចនៈចេតនាកំពុងធ្វើគឺកំពុងសម្លាប់ចឹងទៅឧទាហរណ៍ជាងជាបច្ចុប្បន្នកាលអកុសលចិត្តហ្នឹងកើតក្នុងបច្ចុប្បន្នកាលអបរចេតនាពេលដែលធ្វើរួចហើយគឺជាអនាគតកាលអត់ទោសចេតនាក្រោយធ្វើវាជាអនាគតកាលមានន័យថាយើងសម្លាប់ហើយពេលក្រោយសម្លាប់ហ្នឹងយើងមានចិត្តសៅមងមានចិត្តយ៉ាងដូចម្ដេចពេលដែលយើងធ្វើកម្មហ្នឹងហើយអញ្ចឹងបាបវាកើត3កាលអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលហ្នឹងហើយមានមួយទៀតហ្នឹងបណ្ដៃនៅក្នុងទីនេះលោកពោលតែ3ឯងលោកពោលតែអបរចេតនាចេតនាក្នុងកុសលលោករាប់ដល់4ហ្នឹងគឺអបរអបរចេតនាមួយទៀតចេតនាកន្លងទៅច្រើនទៅយូរយូរទៅទៀតក្នុងទីនេះលោករាប់តែប៉ុណ្ណឹងចឹងហើយគឺអាត្មាក៏ពោលតែប៉ុណ្ណឹងតាមទៅពីដែលលោករាប់30មកគឺលោករាប់របៀបហ្នឹងនឹងចឹងអញ្ចឹងចិត្តសៅម៉ងហ្នឹងធ្វើម្ដងវាមិនមែនបាបតែម្ដងណាអញ្ចឹងបានដូចឧទាហរណ៍ថាសម្លាប់សត្វមួយអីអញ្ចឹងណាសម្លាប់សត្វជាមួយលោកពោលថាត្រូវគេសម្លាប់វិញស្មើនឹងរោមជាមអញ្ចឹងណាអញ្ចឹងក្នុងន័យយ៉ាងម៉េចពីព្រោះអ្នកដែលធ្វើហ្នឹងគឺវាមិនមែនកើតបាបតែម្ដងទេមុនធ្វើក៏កើតបាបកំពុងធ្វើក៏កើតបាបធ្វើរួចហើយកន្លងហើយនឹងក៏ចិត្តអាក្រក់នឹងកើតឡើងធ្វើហើយចង់ធ្វើទៀតកម្រងការនឹងធ្វើទៀតលួចបាននៅតែលួចចឹងទៅកម្រងការលួចបានហើយញ៉ាំចង់ថ្ងៃក្រោយលួចទៀតកម្រងការគិតហ្នឹងដូច្នេះបាបទាំង3កាលអតីតបច្ចុប្បន្នហ្នឹងគឺវាច្រើនជីវន្តចិត្តហ្នឹងគឺការទន្សំអាក្រក់ហ្នឹងរឿយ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 ហ្នឹងបាបហ្នឹងក៏វាច្រើនជាងហ្នឹងតែហើយដល់ទៅចុតិរៀបចុតិហ្នឹងវាចេញជានិមិត្តណាថាតកម្មកម្មនិមិត្តកតិនិមិត្តហ្នឹងវាចេញមកក្នុងវិថីហ្នឹងជាមនោគឺវិថីក្តីឬក៏បញ្ញាវិថីក្តីវាប្រកាសមកវាចាប់យកមុនចុតិហ្នឹងនៅឃើញអីកន្លងទៅហើយហ្នឹងវាចេញជាកម្មនិមិត្តមកប្រឹបចុតិទៅតែអមហិភូមិតែម្ដងនឹងគឺហើយកម្លាំងកម្មហ្នឹងវាសម្រាប់ជាកម្មបត្តិផងដែលខ្លួនបានធ្លាប់ធ្វើអញ្ចឹងទៅហើយបើយើងនិយាយអំពីទុច្ចរិត40យើងរាប់អានេះយើងបានរាប់ទៅហើយនេះជាពាក្យបល័យកាត់ហ្នឹងញោមណាពួកបល័យពេញក្នុងបត្រ័យដាក់ដល់ប្រសេពេញនេះដូចជាអតនាចមជ្ឈត្តិកោហោទេបរញ្ញចៈទឹកមជ្ឈាទឹកទយ៉ាងសមាធិតេតេសំនឹងញាអីចឹងណាតែនេះជាពាក្យបល័យកាត់ណាមានន័យស្មើគ្នានឹងពាក្យបល័យក្នុងបត្រ័យវិដ័កពេញនឹងដែរយើងអាចសេកកម្មចឹងបាន
ហ្នឹងហើយគឺសាតិកៈគឺធ្វើខ្លួនឯងអនាតិកៈប្រាណិតតេសមនុញ្ញោពេញចិត្តនឹងអំពើដែលគេធ្វើពេញចិត្តនឹងអំពើដែលធ្វើហ្នឹងអញ្ចឹងហើយអញ្ចឹងមានន័យថាទង្វើដែលយើងធ្វើហ្នឹងគឺមិនមែនធ្វើដោយការបង្ខំទេធ្វើដោយការពេញចិត្តបណ្ណៈទីសនៈពោលទៅសារការធ្វើអញ្ចឹងគឺយើងតែងតែពោលទៅសារក្នុងពាក្យក្នុងមិនក្នុងពាក្យគឺក្នុងអកុសលកម្មបត1ហ្នឹងគឺតែងតែពោលទៅសារតាំងពីបញ្ញាតនីយកម្មឯមកនឹងអញ្ចឹងបានទៅជាអកុសលកម្មបត40ឬក៏ហៅថាទុច្ចរិត40បើយើងមើលក្នុង1ខាងលើនេះគឺកន្លែងទី3នេះពេញចិត្តក្នុងការយកខុសណាពេញចិត្តទៅមើលរបស់ខ្លួនឯង1មកមើលពីដើមពីដើមមកពេញចិត្តក្នុងជីវបាទហ្នឹងអញ្ចឹងមានតែពេញចិត្តសកម្មភាពដែលខ្លួនធ្វើហ្នឹងអរអញ្ចឹងយើងចូលទៅមួយទៀតអកុសលមូល3ជាហេតុឲ្យកើតអកុសលកម្មបត10អញ្ចឹងយើងសិក្សានៅក្នុងអកុសលកម្មបត្រហ្នឹងគឺវាដើរតួជាអកុសលមូល3ណាមាន3មានលោភៈមូលទោសៈមូលនិងមោហៈមូលអញ្ចឹងលោភៈមូលនេះលោកសរុបមកវិញឲ្យយើងបានយល់លោភៈមូលហ្នឹងគឺជាហេតុនាំឲ្យកើតទុច្ចរិត7ហើយបើគិតជាទ្វាបាន3ទ្វាចឹងទី1តាមកាយកម្ម2ណាមាន2គឺបានដល់អតនេទានកាមេសុមិច្ឆាចារៈអញ្ចឹងនៅក្នុងអតនេទានហ្នឹងមិនមែនមានតែលោភៈជាមូលទេមានទោសៈផងដែរប៉ុន្តែនៅក្នុងហ្នឹងក៏មានលោភៈមួយដែរដូច្នេះលោកគ្រាន់តែបំផែកឯងមានកន្លែងខ្លះជន់គ្នាដោយសារសង្ខារបត់ខ្លះមានលោភៈផងមានទោសៈផងដូច្នេះលោកគ្រាន់តែសរុបឲ្យយើងដឹងថាតើក្នុងសិក្ខាបទណាដែលអាចមានលោភៈសិក្ខាបទណាមានទោសៈអញ្ចឹងណាសម្រាប់ញាតិញោមឆ្ងល់ណាក៏មានថាកន្លែងខ្លះទោសៈមានកន្លែងខាងលើដែរជាន់គ្នាណាអត់ទេលោកគ្រាន់តែបញ្ជាក់មូលមួយមួយឲ្យដាច់តែចម្លែកលោភៈមូលមានអីខ្លះទោសៈមូលមានអីខ្លះមោហៈមូលមានអីខ្លះហ្នឹងហើយនៅក្នុងវគ្គជ័យកម្មវិញមាន3គឺមុសាវាទបេសនាវាទនិងសម្ផបលាបៈនឹងអញ្ចឹងមុសាវាទដែលកើតពីលោភៈដែរឬពោលដោយលោភៈហ្នឹងក៏មានបេសនាវាទពោលឲ្យគេមកស្រឡាញ់ខ្លួនញុះញង់ឲ្យគេបែកបាក់ឲ្យមកស្រឡាញ់ខ្លួនហ្នឹងជាលោភៈដែរសម្ផៈនិយាយរយរីប្រតិទឲ្យលោភៈក៏មានមនោកម្មមាន2ដែលចេញពីលោភៈដែរគឺអភិជានិងមច្ឆាទិដ្ឋិណានេះវាសរុបឲ្យយើងដឹងឡើងវិញចំណែកទោសៈមូលវិញជាហេតុនាំឲ្យកើតទុច្ចរិត7បាន3ទ្វាដែរកាយកម្មមានអនាតិបាតអតនេទានអញ្ចឹងនៅក្នុងទោសៈជាមូលហ្នឹងបានអនាតិបាតនិងអតនេទានបាន2ក្នុងអកុសលកម្មបត10ចំណែកវិជ័យកម្មបានវិជ័យកម្ម4ហ្នឹងការពីតោសៈជាមូលហ្នឹងមានមុសាវាទក៏ហាក់ចេញពីតោសៈក៏មានញុះញង់ចេញពីតោសៈក៏មានពោលពាក្យចេបតិចដោយ
ចេញពីតោសៈនឹងសំខាន់បលាប្រាក់អញ្ចឹងមានមុខសាវេទហ្នឹងទេសនាវេទរុសវេទព្រោះនៅក្នុងនេះមានតែសិក្ខាបទដែលមានតែ4នេះមានតែតោសៈសតមានមួយណាញោមក្នុង4នេះមានកត្តតោសៈសតមាននឹងមុសាវាទបិសនាវាទបរុសវេនិងសំខបលាបៈនេះតែការពីតោសៈជាមូលសតមានហ្នឹងបរុសវេព្រះអង្គគ្រូមនោកម្មគឺមាន11គឺព្យាបាលពីតោសៈសតតោះឡើយយើងបន្តទៅទៀតយើងពោលក៏ដោយទ្វាវិញនៅក្នុងសិក្ខាបទដែលកើតពីមនោកម្មសតណាអត់ទៅកាលពីមោហៈសតអត់មានទេណាញាតិញោមក្នុងមោហៈមូលចិត្តពីហ្នឹងគឺដែលធ្វើឲ្យដាច់កម្មបត្តិសតហ្នឹងគឺអត់មានទេដូច្នេះក្នុងមោហៈមូលយើងសិក្សាក្នុងសិក្ខាបទទាំងអស់មកហើយអត់មានសិក្ខាបទណាមួយដែលកើតអំពីមោហៈតែម្យ៉ាងដែលអត់មានលោភៈអត់មានទោសៈមានតែខ្លួនឯងមោហៈជាមូលតែម្យ៉ាងគឺអត់មានទេដូច្នេះកម្លាំងនៃអវិជ្ជានេះវាអត់មានកម្លាំងក្នុងការសម្រេចជាកម្មបត្តិប៉ុន្តែវាដើរជួយក្នុងការជួយឧបត្ថម្ភលោភៈទោសៈនឹងញ៉ាំងលោភៈទោសៈនឹងឲ្យធ្វើកម្មនឹងនាំឲ្យដាច់នៅក្នុងអង្គសារកម្មបត្តិនោះឯងតទៅដោយទ្វាជាហេតុនាំឲ្យធ្វើទុច្ចរិតបាន3ទ្វាដែរហ្នឹងហើយគឺកាយវិកម្ម3បានដល់បាណាទីបាតអតនេទាននិងកាមេសុមិច្ឆាចារៈនឹងក៏នឹងសរុបមកវិញវិស័យកម្ម4មុសាវេទិសនាវេទសំខបលាបៈណាបាត់មួយគ្រប់សវេទ1តោះតមកទៀតចឹងហើយមនោកម្មមាន3អភិជាព្យាបាទនិងវិឆាតិឥឡូវចូលផលកម្មនៅក្នុងអង្គតរានិកាយវិញតាមពិតផលកម្ម1គឺយើងបានសិក្សាមានចែកនៅច្រើនរួចទៅហើយតែនេះគ្រាន់តែបញ្ជាក់ទៅលើចំណុចមួយមួយដែលយើងចងចាំមកញោមអត់ចាំបាណាក៏មានច្រើនអត្តនីទីនឹងខ្ញុំមានច្រើនយើងពិបាកចាំយើងចាំទៅចំណុចមួយមួយនេះទៅក៏បានដែរអាត្មាក៏អត់ចាំដែរហ្នឹងខ្លះខ្លះរាប់មិនត្រប់ទេមួយមួយហ្នឹងមានការចាំបាន3 4ខ្លះចាំបាន2ខ្លះចាំបាន1ណាព្រោះមិនសូវប្រាហើយយើងមិនសូវបានគិតអញ្ចឹងបាណាទីបាទគឺមានទោសធ្ងន់ទៅកើតក្នុងអបាយហើយទោសស្រាលអាយុខ្លីយ៉ាងអ្នកដែលនិយាយពីតោសហ្នឹងរបស់បាណាតិបាតហ្នឹងគឺធ្ងន់គឺទៅកាន់អបាយហ្នឹងហើយស្រាលអាយុខ្លីហើយអត្តនេទានធ្ងន់ទៅកាន់អបាយដូចគ្នាហើយស្រាលវិនិច្ឆ័យទ្របកាមេទៅធ្ងន់ទៅកាន់អបាយទោសស្រាលហើយមានសត្រូវហើយនឹងពេលច្រើនអញ្ចឹងន័យថាសបោអ្នកថាចងពេលវេលាហ្នឹងច្រើនអ្នកកាមេហ្នឹងក្បត់ចិត្តតាយាសាមីហ្នឹងសំពីមុសាវេទតុស្រាលអធិមនបាយស្រាលគឺវាពោលកុហកនិងមូលបកាច់មូលបង្កាច់នឹងតែងតែជួបរឿងអយុត្តិធម៌ញញុំខ្លះដែលឃើញក្នុងសង្គមថាអយុត្តិធម៌អយុត្តិធម៌ហ្នឹងគឺថាភាគច្រើនអ្នកដាច់សិលហ្នឹងឯងដាច់មុសាវេទតែងតែជួបរឿងគេក្បត់គេពោលមកកាច់អញ្ចឹងហើយតេសនាវេទ
អាហ្នឹងគឺតកតងនឹងធ្ងន់ហ្នឹងកណ្ដបាយស្រាហ្នឹងរមែងបែកបាក់មិត្តវិញនិយាយបែកបាក់គេហើយប្រូសូវៀតធ្ងន់ទៅកណ្ដបាយຕົកស្រាឬសំឡេងមិនជាទីកប់ចិត្តទៅណាជួបការសំឡេងតែទៅលើសំឡេងមិនជាទីកប់ចិត្តហើយដល់សំខាបឡាបៈຕົកធ្ងន់កណ្ដបាយស្រាធ្វើឲ្យមានពាក្យមិនគួរកាន់យកពលយអត្តយោច្រានហើយពិបាកធ្ងន់នឹងស្រាលរបស់អភិជាគឺដោយអត្តនិទានពិបាកធ្ងន់នឹងស្រាលរបស់ជាបាទដោយប្រសវិតពិបាកធ្ងន់នឹងស្រាលរបស់មិឆារតិតែច្រានអាសែតមកច្រានរាបដល់ខ្លាំងខ្លាក្នុងការនៅក្នុងលោកកណ្ដោនៅរុបើគិតខុសតិចធ្វើឲ្យការនៅក្នុងអបាយគុំនឹងប៉ុណ្ណឹងឯងនឹងជាការសរុបមកវិញនៅក្នុងអក្សរកម្មបទអំពីវិបាករបស់កម្មហើយបន្តទៀតនេះគឺនិយាយអំពីការវិនិច្ឆ័យនៅក្នុងអត្ថកថាសមាទិដ្ឋិសូត្រឯដកលេខ20ហ្នឹងអញ្ចឹងយើងយក5អាការៈខាងលើយើងយក5មកនិយាយហើយដែលយើងវិនិច្ឆ័យ5កន្លងមកហ្នឹងនេះមាននេះមានដោយមូលដោយកម្មដោយទ្វាដោយទោសនិងដោយអង្គអានេះជាអាការៈវិនិច្ឆ័យចំណែកខាងក្រោមនេះក៏វិនិច្ឆ័យដូចគ្នាដែរយកវិនិច្ឆ័យបណ្ដៃវិនិច្ឆ័យបែបតាមប្រសូតខាងលើនឹងវិនិច្ឆ័យតាមបែបអភិធម្មអភិធម្មគឺលោកវិនិច្ឆ័យទៅលើអង្គទៅលើមូលទៅលើពួកយើងសិក្សានៅក្នុងអក្សរចិត្តគឺយើងត្រូវសិក្សាសំខាន់គឺតកតងនឹងយកចិត្តទៅធ្វើហ្នឹងមានចិត្តអីខ្លះតែយើងផ្ដោតទៅលើអក្សរចិត្តទាំង12នោះហើយនៅក្នុងប្រសូតលោកយកមកវិនិច្ឆ័យនៅក្នុងរឿងហ្នឹងដូចគ្នាដែរដោយធម្មតោដោយធរអាកាសតោដោយពួកអារម្មណតោដោយអារម្មណ៍វេទនាតោដោយវេទនាមូលតោដោយឫសគល់ឥឡូវយើងមកពិចារណានៅក្នុងចំណុចទាំងអស់នេះដែលលោកយកមកវិនិច្ឆ័យទី1គឺយើងគិតដោយធម៌ធម្មតោធម៌ក្នុងទីនេះគឺសំដៅទៅរកអង្គធម៌របស់សិក្ខាបទមួយមួយតែម្ដងណាញោមគេចេញមកពីអង្គធម៌អីនេះវាពាក់ព័ន្ធមេរៀនចិត្តសាស្ត្រខ្លះទៀតអញ្ចឹងបើណានៅក្នុងអក្សរកម្មបទហ្នឹងក៏មិនជារកអីយើងថាស្រួលយល់ស្រួលអីក៏មិនមែនជាស្រួលអីប្រហែលដែរទេអញ្ចឹងទី1យើងគិតទៅដល់កាយទុច្ចរិត3វិច័យទុច្ចរិត4ទាំង7នេះអង្គធម៌បានដល់ចេតនាចិត្តសាស្ត្រទាំងអស់ហ្នឹងកាយទុច្ចរិត3វិច័យទុច្ចរិត4លោករាប់ថាដោយអង្គធម៌ពាក្យថាដោយធម៌នេះគឺអង្គធម៌ដែលសម្រាប់ជាកាយកម្មនិងវចីកម្មហ្នឹងគឺទួចេតនាចិត្តសិទ្ធិតែព្រះអង្គសម្ដែងពីចេតនាជាទួសិលព្រោះនៅក្នុងហ្នឹងវាតកតងសិលតកតងសិលអញ្ចឹងទួចេតនាហ្នឹងពីកវេសីលានវតិនេះអញ្ចឹងចេតនាក៏ជាទួសិលហើយនៅក្នុងពេលហ្នឹងវាមិនបានកើតជាទួសិលទេគឺចេតនាដើម្បីសង្រួមហ្នឹងគឺអត់មានដូច្នេះទួចេតនា
ចេតនានឹងកើតជាមួយអីកើតជាមួយលោភៈកើតជាមួយទោសៈកើតជាមួយមោហៈហ្នឹងដើម្បីធ្វើកាយទុច្ចរិតនិងវាចាយទុច្ចរិតហ្នឹងហ្នឹងហើយដល់តែមនោទុច្ចរិតលោកយកចេតសិកផ្សេងផ្សេងដែលកើតព្រមជាមួយនឹងចេតនាចេតសិកវិញណែញញុំឃើញប៉ុណ្ណឹងយល់អត់ចេតសិកដែលកើតព្រមជាមួយនឹងចេតនាចេតសិកយល់អត់ពាក្យប៉ុណ្ណឹងអត់តន់យល់ទេលោកចាស់គ្រូនឹងតែញញុំឡប់រៀនចេតសិកបានយល់ព្រោះយើងញញុំខ្លះបានរៀនចេតសិករៀនអីហើយគឺមើលកន្លែងហ្នឹងអាចយល់តែញញុំនៅក្នុងកម្រិតនៃបរិឆេទទី1ហ្នឹងអាចរៀនពិបាកយល់ព្រោះសម័យពាក្យចេតសិកហ្នឹងញញុំខ្លះក៏អត់តន់យល់ផងដែរណាអញ្ចឹងចេតសិកអត់យកចេតសិកមួយណាដល់ចំពោះទេហ្នឹងហើយសិតសំដៅយកសម្បយុត្តធម៌ដែលកើតជាមួយនឹងចេតនាចេតសិកសម្បយុត្តធម៌ហ្នឹងមានន័យថានៅក្នុងចេតសិកមួយមួយដែលកើតវាមិនដែលកើតតែឯងទេវាតែងតែមានចេតសិកដតីដតីទៀតកើតជាមួយហ្នឹងនៅក្នុងមេរៀនចេតសិកលោកឲ្យឈ្មោះថាតតុភយមិសកណីគឺមេរៀនចេតសិកកើតជាមួយនឹងចេតសិកវាមានចេតសិកកើតមួយនឹងចិត្តចិត្តកើតមួយចេតសិកចេតសិកកើតជាមួយនឹងចេតសិកមាន3ប្រភេទមានសម្បយោគណីមានសង្កហណីមានតតុភយមិសកណីអញ្ចឹងមានចេតសិកដែលកើតនឹងចេតសិកខ្លួនឯងបានវាខុសពីចិត្តចិត្តមួយដួងគឺអត់អាចកើតជាមួយគ្នាបានទេអាចកាត់ជន់គ្នាជាមួយគ្នាបានចិត្តនឹងចិត្តនឹងមិនជាសម្បយុត្តធម៌ទេបណ្ដៃចេតសិកជាសម្បយុត្តធម៌ជាមួយនឹងចិត្តហ្នឹងអញ្ចឹងអត់មានទេគឺចិត្តម្ដងកាត់បានតែឯងម្ដងតែប៉ុណ្ណោះប៉ុន្តែនៅក្នុងចិត្តម្ដងអាចចេតសិកកាត់យ៉ាងតិច7ហ្នឹងអាច7អាច10អាច11អាច13អាច20រហូតដល់យ៉ាងច្រើនបំផុត38ដួង38ចេតសិកដូច្នេះនៅក្នុងខណៈពេលដែលយើងទៅខណៈមโนកម្មនៃគិតឧទាហរណ៍ថាសម្លឹងរំពេចង់បានរបស់អ្នកដីអីហ្នឹងហ្នឹងហើយវាបើគិតទៅវាជាលោភៈហ្នឹងហើយវាជាលោភៈក្នុងការចង់បានហ្នឹងប៉ុន្តែនៅក្នុងនេះលោកផ្ដោតលើចេតនាទាំងអស់ទូចេតនាក្នុងការសង្រួមសិលណាចឹងចេតនាតាំងចិត្តដើម្បីរក្សាក្នុងសិក្ខាបទនឹងហើយដល់ចេតនានឹងក្នុងពេលហ្នឹងវាអត់មានក្នុងការសង្រួមអញ្ចឹងចេតសិកដតៃទៀតដែលនាំឲ្យដាច់សិលហ្នឹងវាទៅកើតជាមួយនឹងចេតនាចេតសិកហ្នឹងប៉ុន្តែចេតនាចេតសិកនេះក៏ជាចេតនាដែលកើតជាមួយនឹងអកុសលកម្មបទមនោទុច្ចរិតនេះមិនមែនចេតនាក្នុងការវាចាកសិក្ខាបទជាទូមហាកុសលឲ្យអត់ទេអញ្ចឹងឧទាហរណ៍ដូចជាថាទួយចេតនាក្នុងការសម្លឹងរំពេចង់បានរបស់អ្នកតន្ត្រីហ្នឹងគឺជាទួចេតនាហ្នឹងហើយចេតសិកដែលមិនល្អក្នុងពេលហ្នឹងក៏វាទៅកើតជាមួយនឹងណាសម្បយុត្តធម៌ហ្នឹងគឺជាមួយនឹងចេតនាចេតសិកហ្នឹងដែរនាំឲ្យគិតសម្លឹងរំពេចង់បានរបស់អ្នកតន្ត្រីជាដើមទៅហ្នឹងយើងបើយល់ប៉ុណ្ណឹងសិនទៅហើយខ្ញុំចាំរៀនចិត្តសឹកយ៉ាងណាយើងនឹងឆ្វេងយល់បន្ថែមទៀតសម្រាប់មេរៀនទៅមុខទៀតនោះយើងធ្វើការឆ្វេងយល់បន្ថែមហើយតទៅទៀតហ្នឹង
ដោយអាកាសតោកាសតោនេះដោយពួកកោថាសៈណាមែនអាកាសតោទៅកោថាសតោអញ្ចឹងកោថាសតោនេះគឺដោយយើងវិនិច្ឆ័យទៅលើពួកក្រុមអញ្ចឹងនៅក្នុងហ្នឹងកាយទុច្ចរិត3វិច័យទុច្ចរិត4និងសមាទិដ្ឋិ1ទាំង8នេះឈ្មោះថាជាកម្មបត្តិតែប៉ុណ្ណោះមិនឈ្មោះថាមូលទេអភិជានិងព្យាបាទៈទាំងពីរនេះឈ្មោះថាកម្មបត្តិផងនិងឈ្មោះថាមូលផងដូច្នេះក្នុងកន្លែងនេះយើងឃើញថាកាយទុច្ចរិតហើយនិងសមាទិដ្ឋិហ្នឹងវាជាតួនៃកម្មបត្តិវាអត់មានមូលនៅក្នុងហ្នឹងណាហេតុអីបានអត់មូលមិនអង្គពិចារណាមកយើងរៀនដោយថាយើងសាកកិតមកហេតុអីបាន8ហ្នឹងມັນឈ្មោះថាមូលញោមជួយឆ្លើយញោមមានអ្នកចេះជួយឆ្លើយទុកចេះកណាសូមចូលរួមបន្តិចបន្តែមុននឹងចាប់អត់ទៅបានកាយទុច្ចរិត3វិជ័យទុច្ចរិត4និងសមាទិដ្ឋិ1ដោយសារកន្លែងនេះគឺសំដៅដល់កន្លែងសមាទិដ្ឋិអញ្ចឹងនៅពេលដែលសមាទិដ្ឋិដែលយល់ត្រូវហើយគឺអាទាំងអស់ហ្នឹងគឺមិនគឺវាចាក់ដោយចង់និយាយថាដោយបញ្ញាលោកម្ចាស់ព្រោះអីកាលណាតើមានសមាទិដ្ឋិកើតឡើងហើយគឺអ្វីៗនឹងជំរះអកុសលបានទាំងអស់អញ្ចឹងណាលោកម្ចាស់កាលណាអបគុណទីកាលណាមានប៉ុណ្ណឹងកាលណាសូមឆ្លើយថាតើអននេះគឺសកម្មភាពនេះសម្រាប់ហើយវិញ្ញាណឲ្យកម្មបត្តិសម្រាប់ហើយទៀតចាំមិនជាជាមូលទេអញ្ចឹងអាអាបកសរុបមកវិញអញ្ចឹងពាក្យថាមូលយើងយកពាក្យថាមូលសិនមូលមានអីថាជាឫសគល់អញ្ចឹងកន្លែងនេះអាពាក្យថាមូលក្នុងទីនេះវាជាឫសគល់នៃអកុសលកម្មបត្តិហ្នឹងជាឫសគល់នៃអកុសលដូច្នេះនៅក្នុងកាយកម្ម3និងវចីកម្ម4និងមច្ឆាទិដ្ឋិវាមិនមែនដើរតួជាមូលនៃកម្មបត្តិទេវាមិនដើរជាមូលមិនដើរខ្មែរយើងថាជាឫសគល់និយាយលំដាប់ទេថាវាមិនមែនជាឫសគល់នៃអកុសលទេនេះកាយកម្ម3វចីកម្ម4និងសមាទិដ្ឋិហ្នឹងមិនមែនជាឫសគល់ទេមិនមែនជាឫសគល់នៃអកុសលទេតែតាពាក្យថាមូលហ្នឹងវាមិនមែនជាឫសគល់នៃអកុសលដូច្នេះវាដើរតួត្រឹមតែជាអកុសលកម្មបត្តិវាដើរតួជាកម្មបត្តិបានត្រឹមតែជាកម្មបត្តិប៉ុន្តែមិនមែនជាឫសគល់នៃអកុសលចំណែកទី2ទៀតអភិជាជាបាទទាំងទីនេះជាកម្មបត្តិផងនិងជាមូលផងមានន័យថាវាដើរតួជាឫសគល់វាដើរតួជាឫសគល់នៃអកុសលអភិជាហ្នឹងណាហ្នឹងហើយវាដើរតួជាឫសគល់ផងខ្លួនវាហ្នឹងគឺមានខ្លួនវាហ្នឹងជាអីអភិជាហ្នឹងគឺតួខ្លួនវាហ្នឹងគឺលោភៈជាអកុសលនោះហើយព្យាបាទទោសៈទោសៈដូច្នេះបានជាយកតែពីរហ្នឹងទេគឺជាឫសគល់នៃអកុសលហើយខ្លួនវាក៏ដើរតួជាកម្មបត្តិដែរណាតន់ទៀតតន់ហ្នឹងតន់ទៀតគ្រូសុំសួរឡើងសមាទិដ្ឋិហ្នឹងទៀតចាស
មតតិក្រែងអាចអង្គធម៌ក៏ដល់បញ្ញាចឹងបញ្ញាហ្នឹងមិនមែនជាឫសគល់នៃកុសលធម៌ទេឬយ៉ាងណាទុំចឹងខ្លាញ់សមាធិខ្លាញ់នេះមិនមិនឆាតតិតើខ្ញុំមិនតែជាសមាធិទៅវិញអូកណាចឹងមិនកណាឆ្ងល់លើលំចាស់ថាស្មៃមច្ឆាតតិប៉ុន្តែដសេដាក់សម្មាតតិអីគេថាឆ្នាំមិនសម្មាតតិមិនមែនជាឫសគល់ទេកណាតាមត្រូវទេចឹងនិយាយពីអារម្មណតោអារម្មណតោគឺពោលអំពីអារម្មណ៍អញ្ចឹងយើងមើលបាណាតិបាតមានសង្ខារជាអារម្មណ៍ព្រោះមានជីវិតិន្ទ្រីអញ្ចឹងពេលដែលសម្លាប់សត្វហ្នឹងគឺមានតួសង្ខារនេះសង្ខារក្នុងទីនេះគឺសំដៅលើតួជីវិតរបស់សត្វហ្នឹងអញ្ចឹងបាននៅក្នុងហ្នឹងឲ្យឈ្មោះថាសង្ខារមានសង្ខារជាអារម្មណ៍គឺតួជីវិតសត្វគឺជាវិតិន្ទ្រីរបស់សត្វហ្នឹងឯងមកជាអារម្មណ៍ហើយចំណែកអតនេទានមានសត្វជាអារម្មណ៍ខ្លះមានសង្ខារជាអារម្មណ៍ខ្លះហ្នឹងមានសត្វនិងសង្ខារសត្វនិងសង្ខារខុសគ្នាមិនខ្ញុំសត្វសំដៅយកជីវិតសត្វអញ្ចឹងគ្រូឯងចំពោះសង្ខារសំដៅយកវត្ថុតែយើងលួចអេជាដើមវត្ថុអត់វិញ្ញាណអញ្ចឹងហ្នឹងតែយើងធ្លាប់លើថាការបើជួបប្រសពសត្វនិងសង្ខារមិនជាទីស្រឡាញ់គឺជាហេតុនាំឲ្យការຕົកអញ្ចឹងសត្វហ្នឹងគឺតំណាងលើទូសាច់ទៀតបងប្អូននៃហ្នឹងសង្ខារតំណាងលើទ្រព្យសម្បត្តិរបស់របរមរតកមាសប្រាក់របស់យើងហ្នឹងឯងដែលបាត់ទៅអញ្ចឹងក្នុងគណៈពេលលួចហ្នឹងគឺមានការឃើញមនុស្សឃើញឧទាហរណ៍ថាយើងលួចឆ្កែលួចនេះមានលួចទាំងមនុស្សអញ្ចឹងទៅលួចទាំងសត្វចិញ្ចឹមអីចឹងទៅហើយសង្ខារហ្នឹងគឺយើងលួចតកតងជាមួយនឹងរបស់របរផ្សេងៗជាលុយកាក់ដុល្លារអញ្ចឹងទៅអញ្ចឹងគណៈពេលខ្លះយើងលួចអីវាមាននឹងមកជាអារម្មណ៍ចំណែកទី3កាមេសុមិច្ឆាចារៈមានសង្ខារជាអារម្មណ៍ដោយអំណាចផោតតិរម្មចាពួកខ្លះពោលថាមានសត្វជាអារម្មណ៍ហ្នឹងអញ្ចឹងមានពាក្យ2នៃអតថាលោកពោលថាកាមេហ្នឹងគឺមេផោតតិមកជាអារម្មណ៍អញ្ចឹងផោតតិហ្នឹងវាជាតួនៃសង្ខារគឺសម្ផស្សនៃការប៉ះតុបហ្នឹងទៅថាសម្ផស្សហ្នឹងគឺជាសង្ខារចាពួកខ្លះតាអត់ទេអានឹងគឺជាសត្វទេពីសាតួមនុស្សពួកយើងទៅប្រព្រឹត្តប្រិតជាមួយនឹងមនុស្សហ្នឹងមនុស្សហ្នឹងជាតួតួសត្វហើយតែប៉ុន្តែចាអតកថាលោកពោលថាពេលដែលប្រົບហ្នឹងមិនបានគិតទៅលើសត្វអីយ៉ាងណាទេគឺថាផ្ដោតទៅយកតែសម្ផស្សដែលស្រួលនៃការមេហ្នឹងអញ្ចឹងគឺលោកយកតែផោតពៈហ្នឹងឯងប្រាប់ជាសង្ខារតែយើងកាន់យកនៃទាំងពីរទៅក៏បានដែរមិនជាអីទេមុសាវាទមានសត្វផងមានសង្ខារផងមុសាវាទហ្នឹងមានសត្វហ្នឹងគឺត្រង់ដែលយើងនិយាយទៅកាន់
កុហកទៅលើមនុស្សសត្វអីចឹងទៅហើយសង្ខារហ្នឹងដែលយើងពោលទៅកាន់ពេលដែលយើងនិយាយហ្នឹងដូចថាយើងគិតទៅលើគិតទៅលើរបស់របរអីផ្សេងផ្សេងដែលយើងកុហកទៅថាកុហកប្រពន្ធចឹងយើងនឹកឃើញកុហកចាំកັບគេដោយគាត់ຕົកវាទៅចានពីផាត់អីចឹងទៅណាអញ្ចឹងតែពេលដែលបង្កើនចិត្តកុហកប្រពន្ធហ្នឹងអាហ្នឹងគឺប្រពន្ធហ្នឹងឯងជាសត្វហ្នឹងតែជាសត្វហ្នឹងមិនមែនដើរលើហកឆ្កែកុហកសត្វទេរឆាទេណាពីសត្វហ្នឹងមិនដើរលើតួបុគ្គលដែលយើងកុហកហ្នឹងហើយសង្ខារហ្នឹងគឺតកតងជាមួយនឹងរបបអញ្ចឹងនៅពេលខ្លះយើងនិយាយកុហកដោយបង្កើនប្រពន្ធសួរមិនបាត់លុយទៅណាប្របាយនឹងការកុហកលុយហ្នឹងយកទៅធ្វើចេះមួយចេះពីរតែចឹងក៏កុហកហ្នឹងគឺប្រົບយកលុយនឹងជាអារម្មណ៍តែហើយបិសនាវេចាមានសត្វហើយនឹងសង្ខារជាអារម្មណ៍ចឹងពាក្យញញងខ្លះបាយបាក់បុគ្គលម្នាក់ទៅបុគ្គលម្នាក់នឹងជាអារម្មណ៍តែគឺពេលខ្លះគឺញុះញង់ដោយអាស្រ័យគិតទៅលើបំផែកបំផែកគេដូចថាឃើញគេមានឃើញគេបានអញ្ចឹងទៅឲ្យគេគិតថាបុរសហ្នឹងអ្នកមានអញ្ចឹងទៅនឹងអញ្ចឹងពោលគេបែកបាក់ប្តីប្រពន្ធក៏យកខ្លួនដោយសារឃើញបុរសហ្នឹងមានលុយមានឡានឬថាអញ្ចឹងទៅចង់បានលុយឡានហ្នឹងរបស់គាត់ហ្នឹងមកធ្វើជារបស់ខ្លួនឲ្យលែងប្រពន្ធដែរមកយកខ្លួនឯងអញ្ចឹងទៅទីហោអញ្ចឹងដោយសារឃើញការមានបានរបស់គាត់ពេលហ្នឹងគឺប្រົບយកទ្រព្យសម្បត្តិរបស់គាត់មកជាអារម្មណ៍និយាយទៅហ្នឹងមួយទៀតគឺរូបសវិតមានសត្វជាអារម្មណ៍ប៉ុណ្ណោះមានសត្វមកជាអារម្មណ៍មានសត្វមកជាអារម្មណ៍គឺចង់និយាយថាមនុស្សដែលយើងជេរហ្នឹងជាទូទៅគឺយើងជេរចំពោះបុគ្គលនឹងឯងបើយើងស្អប់ទូទៅដូចយើងសូវជេរខាងឡានខាងម៉ូតូខាងអីហ្នឹងមិនដូចមានដែលតែជេទៅទឹកជាមួយវាទេទឹកខ្លះដែរគាត់ថាក្នុងចិត្តហ្នឹងវាខឹងវាអីខ្លះតែដូចជេឡានជេម៉ូតូក៏ដូចមិនសូវដែរមានខ្ញុំជេឡានជេម៉ូតូពេលខ្លះឃើញអ្នកបើកឡានអីក៏អត់មានស្ដាប់ធ្នាប់អញ្ចឹងទៅទៅជេមិនជេឡានណាជេចាស់ឡាននោះចាស់អញ្ចឹងយើងប្រកយើងអត់ចាស់ឡាននោះវិញយើងអត់នឹងតែគេចតចោលមកផ្ទះអីចឹងក៏នឹកឃើញមានតែខឹងឡានឬខឹងចាស់នឹកចតនៅទៅវិញអញ្ចឹងប្រົບទៅលើមនុស្សវិញពួកឡានអាចដឹងខ្យល់អីទេតែគាត់ថាជេរនៅឃើញឡាននឹងមានតែមនុស្សបញ្ហាពីស្រួលគឺស្អប់ឡានអាចដឹងខ្យល់មួយទៀតសំផបលាបៈមានសត្វជារំខ្លះសត្វជារំក្នុងទីនេះគឺលោកពោលថាដោយអំណាចនៃរូបដែលមានអាចតែបានឃើញហើយសម្លេងដែលបានឮហើយក្លិនរូបផាតពៈដែលបានជ្រាបហើយធម្មារំដែលបានដឹងហើយអញ្ចឹងដែរនៅលើសត្វហ្នឹងគឺសំដៅទៅរករូបរបស់មនុស្សសត្វដែលខ្លួនបានឃើញទៅក៏និយាយទៅថាឃើញបុគ្គលនឹងយ៉ាងណាយ៉ាងណាក៏ឧទោថាជីវឡានតាមផ្លូវឃើញមនុស្សឈ្លោះគ្នាអញ្ចឹងទៅគេយកមកនិយាយរៀបរាប់រឿងអត្ថប្រយោជន៍នឹងចឹងតែនឹងជាការធំក្លិនទៅផ្សារទៅអីធំក្លិនក៏អូបទឹកអប់ទឹកអីចឹងតែ
ក៏យកមិនងើយមែនតើអញ្ចឹងវាអាចប្រົບយកសត្វក្លិនទាំងអស់វាក្លិនមនុស្សវាអញ្ចឹងទៅណារសរសជាតិតាមតែតាមសំគាល់ទៅហើយធម្មរាមហ្នឹងការដឹងការគិតទៅលើសត្វហ្នឹងហើយសង្ខារក៏យើងប្រົບទៅលើឃើញអីឃើញតម្រៃឃើញសេះឃើញអស់មែននេះឃើញម៉ូតូឃើញឡានអីនេះក៏យកមកនិយាយតាមគ្នាទៅពេលខ្លះក៏ប្រົບយករឿងហ្នឹងយកមកនិយាយគ្រឿងអលង្ការអីចឹងទៅនំស្រីស្រីចែកគ្នាទៅរឿង make up សាយនេះបោះនេះបោះនោះស្អាតស្អាតអីចឹងទៅហើយតទៀតអភិជាមានសត្វនិងសង្ខារគឺសម្លឹងលំពេងចង់បានរបស់អ្នកតៃហ្នឹងហើយមានទាំងមានវិញ្ញាណនិងអត្តញ្ញាណណាប្រកបយកជាអារម្មណ៍ហ្នឹងទាំងចង់បានប្រពន្ធគេប្តីគេដូចយើងបានលើអញ្ចឹងអ្នកខ្លះតែខ្លាញ់ខកអីចឹងទៅសាមរយៈអីចឹងទៅហើយអ្នកខ្លះក៏ចង់បានភរិយាដែលប្រពន្ធគេហ្នឹងដែរអ្នកខ្លះអត់ទេគឺមានចង់បានអ្នកទាំងអស់ហ្នឹងទេតែសម្លឹងលំពេងចង់បានទ្រព្យគេចឹងទៅទ្រព្យនឹងក្រៅហ្នឹងហើយព្យាបាទៈគឺមានសត្វមកជាអារម្មណ៍គឺគុំគួនតែជាមួយនឹងមនុស្សសត្វទាំងឯងហើយនិឆាតធិនឹងមានសង្ខារដោយណាក់នៃការប្រព្រឹត្តទៅក្នុងភូមិ3គឺកាមភូមិរូបភូមិនិងអរូបភូមិហើយសង្ខារហ្នឹងសំដៅលើភពជាតិកំណើតហើយគិតខុសហ្នឹងណាគិតខុសហ្នឹងគឺមានសង្ខារហ្នឹងគឺប្រកទៅលើតែលោកលើកន្លែងនេះគិតខុសហ្នឹងគឺគិតខុសនៅក្នុងភូមិ3យន់ខុសនៅក្នុងភូមិ3ក្នុងការភូមិរូបភូមិនិងអរូបភូមិហ្នឹងហើយមួយទៀតគឺដោយវេទនាវាចាប់5ហ្នឹងអញនិយាយចាប់ប្រហែលហ្នឹងដំណងទៅចាំឲ្យញោមសួរអាចលើកម៉ោងចាំតាមក្រោយទៅដើម្បីចាប់ចាំមកសប្តាហ៍ក្រោយអញចូលហេតុការណ៍ចិត្តមកដោយវេទនាណាតាវេទនាតោណាដោយការសោយអារម្មណ៍ណាបាណាតិបាតគឺជាទុក្ខវេទនាអញ្ចឹងពេលដែលសម្លាប់គេហ្នឹងពេលដែលសម្លាប់អ្នកដតីហ្នឹងគឺចិត្តហ្នឹងឯងជាទុក្ខអត់មានសុខទេគឺព្រោះវាកើតជាមួយនឹងតោសមូលចិត្តសម្លាប់សត្វអត់មានលោភៈទេមានតែតោសៈនិងមោហៈតែតួដាច់ណាតួដាច់ជាងសម្ដៅលើតួដាច់នៅបាណានិបាតគឺតោសៈមិនមោហៈដែលធ្វើឯងតែមោហៈមកសំប្រយុទ្ធជាមួយតែតួដាច់គឺតួតោសៈនឹងឯខੰចំពោះសត្វក្នុងពេលហ្នឹងគឺការຕົកទេមិនសบายទេឃើញអ្នកចាប់ត្រីអ្នកសម្លាប់អីពួកអីសบายសบายហ្នឹងគឺវាមិនមែនជាលោភៈទេគាត់ថាពេលសម្លាប់ពីតោសៈពេលចិត្តគិតរីករាយត្រេកអរជាមួយអំពើបាបហ្នឹងអាចជាលោភៈអ៊ីចឹងតែតួលោភៈគឺតួស្រឡាញ់វាក្នុងពេលហ្នឹងមានស្រឡាញ់ដែរណាអត់មានទេអញ្ចឹងវាຕົកផ្លូវចិត្តលោកនៅក្នុងអត្តកថាហ្នឹងលោកលើកថាដើម្បីព្រះរាជាទាំងឡាយឃើញចៅហើយត្រង់ញញឹមបដាហើយត្រាស់បង្គាប់បញ្ជាបដាថាយកទៅសម្លាប់ដូច្នេះក៏ពិតពេលដែលនិយាយហ្នឹងញញឹមហើយយកសម្លាប់ចៅទៅដែលប្រើឲ្យសម្រាប់ជីវិតហ្នឹងក៏ជាចេតនាប្រកបដោយទុក្ខវេទនាដែរពីព្រោះអត់ពេញចិត្ត
បើយើងមើលឧទាហរណ៍ថាចាប់ចោលបានកម្រងថាចោលនឹងវាលួចយូរហើយឥឡូវនឹងមកចាប់ចោលនឹងយកទៅប្រហារជីវិតចាប់បានហើយគឺគេដឹងថាចោលនឹងវាលួចយូរហើយចាប់ដែរបានដល់ពេលហ្នឹងគេចាប់បានហើយចាប់បានសុបាយចិត្តហើយយើងមើលញញឹមដឹងថានៅហ្នឹងលែងលួចគេទៀតហើយសុបាយចិត្តតែលោកបយលនៅក្នុងហ្នឹងថាការញញឹមត្រាស់បញ្ជាឲ្យសម្រាប់មនុស្សហ្នឹងទៅបែញញឹមក៏ដែរញញឹមគណៈដែរញញឹមសុបាយចិត្តនោះគឺក្នុងរឿងផ្សេងគណៈចិត្តវាផ្សេងគ្នាណាប៉ុន្តែគណៈចិត្តដែលសម្រាប់ហ្នឹងគឺថាมันពេញចិត្តជាមួយចៅហ្នឹងអញ្ចឹងក៏ឲ្យគេប្រហារជីវិតទៅហើយបើសិនជាចៅហ្នឹងចាំចាប់ទៅឧមាថាចាប់ទៅចាំកូនមកខ្លួនឯងញាតិរបស់ខ្លួនឯងទោះសុបាយចិត្តទេអត់សុបាយទេនឹងរកវិធីដោះលែងណាហ្នឹងឯងក្នុងកំណត់ហ្នឹងវាទៅជាស្រឡាញ់កូនអញបងអូនអញញាតិអញវាទៅជាការដាច់ចិត្តអាណិតមួយលែងសម្លាប់ទៅកើតប៉ុន្តែអ្នកនោះមិនមែនជាញាតិរបស់ខ្លួនឯងចឹងសុបាយចិត្តក្នុងការសម្លាប់អញ្ចឹងកន្លែងហ្នឹងមិនមែនលោកលើឧទាហរណ៍ឲ្យយើងយល់កុំឲ្យច្រឡំថាគេຕົកមិនពូមានអ្នកខ្លះសម្លាប់ដោយសុបាយដែរហ្នឹងហ្នឹងសុបាយព្រោះអញ្ចឹងមែនតើយើងសិក្សាពីក្មេងពីក្មេងឯមកអាត្មាអីដើរចាប់ត្រីឯនោះបានអូសុបាយចិត្តបាយកាច់កវិញទៀតសុបាយនឹងទៅខ្វៀលកោខ្វៀលអីហ្នឹងម៉ែមុនហ្នឹងសិតត្រីពេញស្រែហ្នឹងមិនដែលពេញមហូបអីណាទេដាក់កាត់បាយមកកញ្ចប់ខ្ចប់ផ្លឹកជែកអីទៅនឹងតែដប់នៅខ្វៀលស្រែចាប់បាននឹងថប់ហ្នឹងគឺសុបាយចិត្តទៅទៀតបាយការចាប់ត្រីយកមកអាំងមកដុតហ្នឹងទៀតអញ្ចឹងយើងមើលយើងថាដូចលោភៈហ្នឹងតែតាមពិតអត់ទេគិតតែតោសៈព្រោះមានស្រឡាញ់មិនពេញចិត្តវាណាអត់តែពេលទៅរົບទៅលើចំណុចឆ្ងាញ់ហ្នឹងវាជាលោភៈទៅអញ្ចឹងដល់យើងបែងចែកគណៈចិត្តមួយទៀតគឺអតនេទានមានមេត្តា3ហ្នឹងមានសកវេទនាទុក្ខវេទនាអតុក្កមសកវេទនាអញ្ចឹងមានពេលណាជាសកវេទនាពេលដែលលួចគេបានសុបាយចិត្តសុបាយហ្នឹងហើយដល់ពេលគិតក្នុងចិត្តតិចគេតាមតន់តិចលេសចាប់តិចស្អីស្អីហ្នឹងចេញមកគឺអាលោភៈហ្នឹងឡើងមានណាពេលហ្នឹងកើតຕົកផ្លូវចិត្តណាគេចាប់បានតែពេលដែលកំពុងលួចនោះមកតែឆក់គេនៅភ្នំពេញនេះលើទឹកសឹងតរងឯងជាងការមក10យកមក10 2 10យកវាស្រែកកត់នេះនៅចិត្តលបងវត្តដែរស្រែកចោលចោលលួចចោលលួចចោលលួចទាំងយកនេះជាងការមកមួយយកក៏មែនដល់លើយឹកមែនតើនៅភ្នំពេញវាស្រែកញឹកពិសេសពេលយកហ្នឹងឯងការពេលបរៀនហ្នឹងយើងក៏មានលើម្ដងការម៉ោង 8:09 យប់នោះលើស្រែកណែអញ្ចឹងសួរថាពេលដែលឆក់បានហ្នឹងគាត់សុបាយពេលដែលកំពុងជិះហ្នឹងអត់សុបាយទេព្រោះវាដេញតាមពីស្រែកបានគេដេញតាមពេលទៅដល់នោះផត់គេដេញតាមបានទៅចែកលុយគ្នាបានសុបាយចិត្តអញ្ចឹងមានសុខផងមានទុក្ខផងហើយពេលខ្លះក៏ពេលខាយ៉ាងទៅលុយបានរឿយរឿយមកហើយមកបានលុយតិចអញ្ចឹងតែដាក់គ្រប់កោដដើរខ្លួនឯងចង់បានហើយកាមេសុមិឆាចារៈមានវេទនា2ដោយណាសក់ហ្នឹងឧបេខាអ
ិញទស្សនៈពាក្យនេះដូចពិបាកស្ដាប់តែក្នុងពេលសកវេទនានិងអពេខាវេទនាអឺនៅក្នុងហ្នឹងលោកបច្ចៈដែលថា2ហ្នឹងលោកបច្ចៈនៅក្នុងហ្នឹងពេលដែលសម្រេចពេលដែលសម្រេចជាកាមេហ្នឹងហ្នឹងគឺមានតែសកទេពេលដែលសម្រេចចិត្តកាមេសុបិឆាចារៈហ្នឹងគឺជាសកវេទនាមិនមែនជាអពេខាវេទនាទេនឹងហើយមុសាវាទមាន3គឺអឺមាន3វេទនាគឺហើយកុហកដៃមានដៃសុបាយចិត្តចឹងទៅគឺសក់ទៅកុហកខ្លះរកវិធីក្នុងការកុហកអត់សុបាយចិត្តទេអ្នកខ្លះអ្នកខ្លះឆ្លត់ទៅកុហកចឹងហើយវាសុបាយដល់បាយបោកប្រាស់គេណាប៉ុន្តែខ្លះមានតែសុបាយណាក្នុងចិត្តណានៅឃើញកុហកគេនោះអត់ស្រួលនឹងផ្លែផ្លត់ដែរហើយពេលខ្លះពេលដែលមិនទាន់ចេះស្រឡាញ់សិលស្រឡាញ់អីពេលខ្លះអត់អីទេកុហកសប្បាយទៀតប៉ិនពេលខ្លះផ្លត់មាត់និយាយផ្លត់ណាតែផ្លត់មាត់ដឹងតែខ្លួនឯងកុហកអត់ស្រួលក្នុងខ្លួនមកនឹងផ្លត់អញ្ចឹងនឹងជិតຕົកតែពេលនិយាយហ្នឹងគឺពេលដែលនិយាយហ្នឹងគឺប្រកបដោយទុក្ខវេទនាហើយពេលដែលដឹងខ្លួនគឺអត់សប្បាយចិត្តនឹងពេលនិយាយហ្នឹងទៀតចិត្តហ្នឹងអញក៏ហក់គេអញដូចមិនស្រួលដូចផ្លត់មាត់ឬក៏ក្នុងចិត្តនិយាយហ្នឹងពេលខ្លះមិនបានតាំងចិត្តក៏ហក់ប៉ុន្តែនិយាយចូលពាក្យក៏ហក់នឹកឃើញហើយក៏ក្រៅក្រាចិត្តហ្នឹងយើងស្រឡាញ់សិលមិនថាអ្នកអត់ស្រឡាញ់សិលទេអាហ្នឹងក៏ហក់អីក៏ហក់សប្បាយចិត្តនឹងក៏ហក់ទៅទៀតអញ្ចឹងវារួមសំហើយជាងកាលទៅវាអាចតើតាល់ក្នុងរឿងផ្សេងផ្សេងអញ្ចឹងទៅរកឧបាយក្នុងការលាក់លៀមក្នុងការបិទបាំងក្នុងរឿងអីផ្សេងក៏ជាតោសៈដែរអាក៏ជាទុក្ខវេទនាដែរខ្លះក៏ហក់មករឿយរឿយក៏ធម្មតាជាពេខានទៅពេសនាវេចាមានវេទនា3ហ្នឹងក៏វេទនានេះក៏ផ្លេចស្អែកហើយអញ្ចឹងអាពេខ្លះក៏សំបាយសំបាក់ហើយសុបាយចិត្តគេនឹងទៅពេលខ្លះក៏ខឹងក្រោតមួយអ្នកដតីទៅគឺថាក៏ធម្មតាទៅផរុះអាត្មាវល់ទៅសេកខុសតែជាបុរៈមានវេទនាមានទុក្ខវេទនាតែម្យ៉ាងទេពុះចេញពីសេចក្តីទុក្ខផ្លូវចិត្តក្នុងការជេរគេនឹងដែលជេរគេណាបានសុខគេពុះខឹងគេបានជេរណាហាមួយទៀតសំខាន់បលាបៈមានវេទនា3នឹងនិយាយហ្នឹងពេលខ្លះក៏សប្បាយរីករាយពេលខ្លះក៏ຕົកទៅពេលខ្លះក៏ពេលខានទៅអភិជាមានវេទនា2គឺដោយណៃសុខវេទនានិងពេលខាវេទនាហ្នឹងសប្បាយនឹងការសម្លឹងនឹងពេលគិតទុកមុនគិតថាបានរបស់គេមកហ្នឹងសប្បាយចិត្តនឹងពេលខ្លះក៏ធម្មតាទៅចារតិក៏ដូចគ្នាមាន2ដូចគ្នាណាហើយជាបាទមានវេទនាមួយគឺទុក្ខវេទនាបាក់ចិត្តពេលដែលនិយាយហ្នឹងហើយមូលតោដែលមូលអាបាណាតិបាតមានមូល2គឺទោសៈនិងមោហៈជាមូលអត្តនេតិមានមូល2អាមានលោភៈមោហៈមានទោសៈមានមោហៈវាដូរគ្នាកាមេសំចារៈចារៈមានមូល2គឺលោភៈមោហៈអាមុសាវាទមានមូល2គឺលោភៈមោហៈឬក៏ទោសៈនិងមោហៈជាមូលពេសនាវេទមានមូល2គឺលោភៈមោហៈឬទោសៈមោហៈជាមូល
រុសវេទមានមូលមួយគឺទោសៈមហៈជាមូលសង្ខបលាបៈមានមូលពីរគឺលោភៈមោហៈឬទោសៈជាមូលទោសៈមហៈជាមូលអភិជាជាបាទមានមូលមួយគឺមោហៈជាមូលមិឆារតិមានមូលពីរគឺលោភៈមោហៈជាមូលនឹងហើយត្រកមួយទៀតគឺនេះអាត្មាមិនមានពេលក្នុងការនិទានសាច់រឿងពីដើមមកទេតែគ្រាន់តែនិយាយពីប្រវត្តិតែខ្លីថាក្នុងដំណើររឿងនៅក្នុងចក្រវាឌីសោតបេដកលេខ18ដែលព្រះសម្មាសម្ពុទ្ធសម្ដែងពីប្រវត្តិរឿងរ៉ាវនៅក្នុងអកុសលកម្មបទ10ហ្នឹងតែក្នុងអកុសលកម្មបទ10ហ្នឹងមនុស្សសម័យមុនគឺចាប់ពីមនុស្សដែលមានអាយុ80000ឆ្នាំទៅគឺមានការកើតឡើងនៅក្នុងអកុសលកម្មបទហ្នឹងពលមនុស្សកាលពីអាយុមនុស្សយើងអាយុខ្ពស់បំផុតកើតទៅដល់1អសង្ខៃឆ្នាំនោះហ្នឹងចឹងហើយដល់អញ្ចឹងទៅអកុសលធម៌ដល់ទៅពេលចូលទៅអាយុ1អសង្ខៃឆ្នាំមនុស្សប្រមាណដល់ប្រមាណច្រើនចាប់ផ្ដើមអាយុហ្នឹងចាប់ផ្ដើមខៃថយចុះថយរហូតមកដល់យើងសប្ដាហ៍ថ្ងៃនេះអាយុខែយើងសប្ដាហ៍នេះតែ74ឆ្នាំជាងថា75ចុះយ៉ាងច្រើនជាអាយុខែមកដល់ឥឡូវ100ឆ្នាំចុងឆ្នាំ100ឆ្នាំចុងឆ្នាំរហូតដល់ចុងក្រោយគេហ្នឹងគឺមនុស្សយើងគឺអាយុទៅដល់10ឆ្នាំក្នុងពេលហ្នឹងលែងមានសិល5ណាលែងលើពាក្យថាបន់លែងលើពាក្យថាហ្នឹងធ្វើទៅមានបាបគឺលែងលើពាក្យហ្នឹងក្នុងមាត់របស់មនុស្សមានតែស៊ីទៅផឹកទៅសម្លាប់ទៅហើយបើយើងមើលនៅក្នុងសង្គមបច្ចុប្បន្នក៏ចាប់ផ្ដើមមានបដាមិនដែលណាជួបគ្នានិយាយធัวអាទេកំររណាស់មិនមែនថាមិនដែលទេគឺថាកំររទៅក្នុងហាងក្ដីជីកឡានក្រុងក្ដីជួបគ្នាក្ដីកំររថាណាបងមិនដែលរៀនធัวលើហ្នឹងមិនដែលថ្ងៃហ្នឹងមានដាច់សិលតាខ្លះដែរណាបងកំររសួរណាស់សួរមានផ្ទះប៉ុន្មានហើយមានដីប៉ុន្មានហើយដូឡានថ្មីនៅមានសែកមានជៀនមានតោះទៅផឹកអីអីតោះទៅក្រៅខេទៅ KTV អីមិនចេះមិនចុះតែយើងស្ដាប់ជុំវិញហ្នឹងគឺវាឮតែប៉ុណ្្នឹងឯងដែលឮថាបងឯហ្នឹងខ្ញុំចង់សួរកន្លែងនេះកន្លែងនោះឆ្ងល់ធัวអាអីហ្នឹងពីពាក្យទាំងអស់ហ្នឹងនៅក្នុងសង្គមមនុស្សគឺលែងសូវមានទៅហើយអាហ្នឹងអត់តន់ចូល10ឆ្នាំមកណានៅ75ឆ្នាំឡើយតែពាក្យទាំងអស់ហ្នឹងលែងលឺហើយលែងសូវលឺអត់ទៅទៅនិយាយខ្វះពាក្យណាលែងសូវលឺហើយដូច្នេះលែងមានហើយតែដល់ហ្នឹងគុណម៉ែឪអីក៏លែងមានទាំងអស់លែងស្គាល់ម៉ែឪឯងហើយតែដឹងគុណម៉ែឪឯងហើយណាអាយុកាន់តែថយចុះអញ្ចឹងដោយសារអកុសលកម្មបាត់ហ្នឹងវាចាប់ផ្ដើមកើតឡើងនៅក្នុងអំឡុងមនុស្សអាយុ80000ឆ្នាំយើងថាច្រើនណាស់80000តែតាមពិតបើយើងគណនាពី1អសង្ខៃឆ្នាំ80000នេះគឺខុសគ្នាឆ្ងាយណាស់នឹងឆ្ងាយណាស់នឹងអញ្ចឹងគឺមកដល់ពេលហ្នឹងឯងអកុសលកម្មបាត់ចាប់ផ្ដើមកើតកើតគេក្នុងលំដាប់នៃអកុសលកម្មបាត់ទាំង10នេះបើនិយាយពីកំណើតដំបូងមកគឺប្រច្រាស់គ្នាខ្លះ
មែនបាណាតិបាតមុនទេការដំបងគេអតនីទានមុនហាក់តិននីទានផ្លេចស្អាតមួយទៀតអញ្ចឹងក្នុងសិក្ខាបទដែលកើតមុនគេគឺចោរកម្មមិនសម្លាប់ទេមនុស្សក្នុងសម័យហ្នឹងដល់មានមេត្តាខ្លះដែរណែអញ្ចឹងគឺកើតអតនីទានមុនគេអតនីទានគឺការលួចទ្រព្យរបស់អ្នកដទៃហ្នឹងមានចឹងទៅតែមានលួចម្ដងបន្តិចបន្តួចលួចយូរៗទៅក៏ចាប់ផ្ដើមច្រើនទៅច្រើនទៅចាប់ផ្ដើមមនុស្សចាប់ផ្ដើមចលាចលពុទ្ធវងដាក់វត្ថុអីអត់មានណាចេះលួចទេអត់ចេះលួចគ្នាទេហ្មងហើយដល់ចាប់ផ្ដើមយូរៗទៅមនុស្សមានកំណត់ខូចឃើញរបស់គេຕົកចោលចេះគ្នាកំណត់លួចហ្នឹងលួចយូរៗទៅបន្តិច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 យូរៗចាប់ផ្ដើមមានការប្តឹងប្រដាល់គ្នាពីមុនមកច្បាប់ទម្លាប់អីហ្នឹងក៏អត់មានដែរព្រះជាគ្រប់គ្រងប្រទេសអត់បានអត់មានច្បាប់ទេអត់ចាំបាច់បង្កើតច្បាប់ទេព្រោះវាស្រួលមនុស្សអត់មានច្បាប់អីនិយាយគ្នាទេព្រោះមនុស្សមានសិលនៅក្នុងខ្លួនហ្នឹងតែម្ដងតែអញ្ចឹងទៅកើតជាការប្តឹងប្រដាល់គ្នាពីរឿងលួចទ្រព្យបាត់ទ្រព្យសម្បត្តិនឹងដាក់ចោលអីគេលួចបានទៅប្តឹងដល់ព្រះជាបានព្រះជាចាប់ផ្ដើមបញ្ញត្តិច្បាប់ទាំងច្បាប់របស់ព្រះរាជាពីដើមមកគឺច្បាប់សិល5របស់ព្រះនឹងឯងអត់មានច្បាប់អីញញ៉ៃទៅយើងទេបើឡើងយើងនេះវាកម្រាស់កម្រាស់ណាស់នៃអ្នកញោមអ្នករៀនច្បាប់ហ្នឹងច្បាប់ស្អីខ្លះនោះច្បាប់ចរាចរណ៍ហ្នឹងឡើងថឹកផ្លុះទៅផ្លូវណាច្បាប់ព្រហ្មទណ្ឌច្បាប់រដ្ឋប្រវេណីអីណាណៃទៀតឡើងថឹកអញ្ចឹងពីមុនមកគឺយកសិល5របស់ព្រះអង្គដែលបង្រៀននឹងឯងយកទៅគ្រប់គ្រងមនុស្សនោះព្រះជាពីដើមហ្នឹងអញ្ចឹងចាប់ផ្ដើមបញ្ញត្តិអ្នកដែលលួចហ្នឹងត្រូវដាក់ទោសមិនតាំងពីទោសស្រាលរហូតដល់ទោសធ្ងន់ទៅរហូតខឹងមែនតែនទៅព្រះជាដាក់ទោសប្រហារជីវិតដំបូងឡើយអត់ទេគាត់ដាក់ទរណកម្មអីតិចតួចដល់ដាក់ទៅមនុស្សក៏អត់ចេះរៀងចាលចុះសោះនិយាយតែលួចឆានទៅឆានទៅមនុស្សក៏អត់គឺថាឃើញទោសហ្នឹងវាតិចពេកទៅវាប្រមាណចាប់ហើយមានស្អីហ្នឹងបាយទីបែងគាត់មកវិញអញ្ចឹងលួចទៀតចាំមានបញ្ញត្តិច្បាប់ដាក់ប្រហារជីវិតតាមនាមអ្នកលួចប្រហារជីវិតអញ្ចឹងសញ្ញាដែលប្រកបគុណធម៌របស់មនុស្សដំបូងគេហ្នឹងគឺចាប់ផ្ដើមមានអតិនិទានអញ្ចឹងចាប់ផ្ដើមខ្លាចខ្លាចដោយសារត្រូវទរណកម្មគឺប្រហារជីវិតអញ្ចឹងក្នុងគំនិតរបស់មនុស្សមានអតន្តកម្មមួយគេថាបើធ្វើអញ្ចឹងអាចនឹងស្លាប់ធ្វើអញ្ចឹងអាចនឹងស្លាប់តែអញ្ចឹងម្នាក់អត់ហ៊ានលួចទេទោះប្រហារជីវិតអញ្ចឹងក៏ចាប់ផ្ដើមសម្រួលទៅអញ្ចឹងមានបង្កើតមកមិនមែនប្រពុតអ្នកបង្កើតទេច្បាប់ហ្នឹងគឺច្បាប់មានតាំងមុនប្រពុតត្រាស់ដឹងទៅទៀតបង្កើតច្បាប់ហ្នឹងហើយតបមកមនុស្សមានការសម្លាប់ហ្នឹងលួចហើយខ្លាចគេដឹងរឿងខ្លាចអីខ្លាចមានបញ្ហាអញ្ចឹងត្រូវសម្លាប់បំបត្តិមាត់តែកាលណាមិនអញ្ចឹងទេគេដឹងគេទៅប្រដំបណ្ដឹងនឹងខ្លួនឯងត្រូវមានទោសប្រហារជីវិតអញ្ចឹងត្រូវសម្លាប់សម្បត្តិផាត់តាំងអីចឹងទៅណាអញ្ចឹងចេញពីការសម្លាប់មនុស្សរហូតដល់មានការសម្លាប់សត្វឲ្យផ្សេងៗទៀតទៅខាងបាត់ហ្នឹងក៏មានខោហាយមកហើយដល់អញ្ចឹងព្រះជាយកទៅដាក់ទោសដាក់អីបងឡើយមនុស្សស្មោះត្រង់ហ្នឹងនិយាយអីក៏ពិតប្រកបដែរកាលពីដើមមកវិញអញ្ចឹងចាប់ពីអត្តនីទានមានហើយបាណាមានហើយចាប់បណ្ដាមនុស្សចេញនិយាយក៏ហោចាប់ផ្ដើមចេញនិយាយកុហកអញ្ចឹងព្រះរាជាសួរថាម៉េចមានធ្វើអញ្ចឹងមែនអត់ចាប់ផ្ដើមរកឧបាយកុហកល្បិចកិច្ចការទូទៅសហជីវិតមានស្រួលទេអញ្ចឹងត្រូវមានគំនិត
និយាយហត់អត់ចេះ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 រៀបរាប់ទៅនឹងរួចខ្លួនទៅពេលខ្លះក៏ហត់ទៅវាតែជាចេះសើមកេតហើយបលិសហ្នឹងចេះល្បិចច្រើនតាមចៅហ្នឹងក៏ដោយសារចៅមានល្បិចច្រើនដែរអញ្ចឹងបលិសក៏ត្រូវតែមានល្បិចច្រើនឲ្យតាមចៅតាមតនចៅហ្នឹងដែរបើអញ្ចឹងទេដាក់ពាក្យកុហកហ្នឹងរាយការណ៍តែរឿងមិនពិតណាអញ្ចឹងត្រូវមានវិធីដើម្បីគ្រប់គ្រងមនុស្សខូចទាំងធ្វើម៉េចខ្លះហើយបីហើយក្រោយមកមានការនិយាយញុះញង់មានការប្រខុសក្នុងការហ្នឹងក៏មានហោហែតមកក្រោយមកបរុសវិទ្យហ្នឹងក៏មានទៅនិយាយអតិយោជន៍ហ្នឹងក៏មានច្រើនទៅអភិជានឹងក៏មានទៅជាបានឆានិធិក៏មានតាមលំដាប់តទៅដូច្នេះបើរាប់លំដាប់គឺអតនីទានមុនទេហ្នឹងបើរាប់ក្នុងសិលហ្នឹងណាហ្នឹងហើយអាហ្នឹងនិយាយពីប្រវត្តិដើមហ្នឹងហើយអញ្ចឹងក៏សរុបមកប៉ុណ្ណឹងណាដាច់នៅក្នុងអក្សរកម្មបទហ្នឹងរហូតគុណធម៌របស់មនុស្ស 80,000 ឆ្នាំហ្នឹងក៏ថយចុះថយចុះថយចុះរហូតមកដល់អាយុ500ឆ្នាំថយមកដល់500ឆ្នាំនេះចាប់ផ្ដើមមានធម៌3នេះកើតឡើងទៀតពីមុនមក3ធម៌3នេះអត់កើតទេចាប់ពីមកដល់មនុស្សអាយុ500ឆ្នាំចិត្តមកដល់យើងណាចិត្តមកដល់សម័យកាលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយព្រះអង្គត្រាស់ដឹងអាយុ100មនុស្សខៃត្រឹម100ឆ្នាំហ្នឹងអញ្ចឹងគឺមុនព្រះអង្គ400ឆ្នាំអញ្ចឹងក្រោយមកហ្នឹងគឺធម៌ប៉ានេះកើតឡើងអធម្មរាគៈកើតឡើងគឺសេចក្តីត្រេកត្រអាលក្រៅកន្លងធម៌ណាអានអធម្មរាគៈត្រេកអរខកខោបានដល់តម្រេកក្នុងទីមិនគួរគឺតម្រេកក្នុងម្ដាយក្នុងម្ដាយមីងក្នុងមេត្តាជាដើមហ្នឹងហើយអាហ្នឹងហៅថាត្រេកអាត្រេកត្រអាលខកធម៌អញ្ចឹងអាចស្រឡាញ់ម្ដាយខ្លួនឯងក៏មានស្រឡាញ់ម្ដាយមីងសាច់ញាតិបងប្អូនខ្លួនឯងជាសាច់ញាតិណាក៏មានក៏មានតែតម្រេកនឹងការឡើងមួយមួយខុសឡើងហ្នឹងហើយហ្នឹងហើយត្រេកអរខកធរមួយទៀតធរទី2ហ្នឹងវិសមៈលោភៈការឡើងគឺចង់បានខ្លាំងពេកណាតម្រេកហ្នឹងការចំណង់ចង់បានហ្នឹងខុសធម្មតាហ្នឹងហើយហ្នឹងគឺនៅក្នុងចំណង់សក្តិប្រាថ្នាផ្សេងផ្សេងហ្នឹងគឺការឡើងច្រើនហើយបន្ទាប់មកគឺមិច្ឆាធម្មៈសេចក្តីប្រាថ្នាខុសកន្លងខុសបានដល់តម្រេចរបស់បុរសក្នុងបុរសស្ត្រីរបស់ស្ត្រីក្នុងស្ត្រីនេះអាហ្នឹងគឺថាមិច្ឆាធម្មៈគឺខុសប្រក្រតីបុធរដែលយើងធម្មតាថាស្រីជាមួយស្រីអើប្រុសរៀបការមួយស្រីស្រីរៀបការមួយបុរសអីចឹងណាហ្នឹងជាធម្មជាតិរបស់មនុស្សប៉ុន្តែកន្លងទៅច្រើនឆ្នាំនោះតោះនៃការដាច់កាមេនឹងវាកាន់តែច្រើនផងអញ្ចឹងអាការតម្រេកក៏កើតឡើងខុសប្រកដីហ្នឹងកើតឡើងក្នុងមនុស្សអាយុ500ឆ្នាំហ្នឹងបានបងត្រង់ត្រាស់សម្ដែងមនុស្សវិខតទាំងឡាយការបពួកមនុស្សអាយុ10ឆ្នាំកុសលកម្មបត្តិ10និងសាបសូន្យទៅអស់រលីងតែម្ដងអាយុ10ឆ្នាំហ្នឹងញាតិញោមអកុសលកម្មបត្តិសាបសូន្យទៅគ្រប់អន្លើគឺមានន័យថាអត់មានសំបីតែសិក្ខាបទមួយអត់ទាល់តែសោះតែម្ដងអញ្ចឹងមនុស្សក្នុងពេលនោះមានតែអកុសលកម្មបត្តិ10តែប៉ុណ្ណោះអញ្ចឹងហើយបានជាមកដល់អាយុ10ឆ្នាំហ្នឹងមានការសម្លាប់គ្នាធ្លាក់អនន្តរយកម្មត្រូវអនន្តរយកម្មច្រើនពុកសម្លាប់ម្ដាយសម្ដាយសម្លាប់កូនខ្លួនឯងកូនខ្លួនឯងសម្លាប់ម្ដាយពុកខ្លួនឯងរយៈពេល7ថ្ងៃនឹងឯង
ើយអ្នកដែលមានបំកសាលខ្លះក៏រត់ចូលទៅក្នុងព្រៃភ្នំទៅកិច្ចខ្លួនបានរយៈពេល7ថ្ងៃណាបានចាប់ផ្ដើមពិចារណាមកវិញចារណាទៅដល់អំពើអាក្រក់ទាំងអស់ហ្នឹងនៅឃើញថាហេតុអីបានជាមនុស្សយើងកើតជាអំពើឃាតកម្មសម្លាប់គ្នាទាំងអស់ហ្នឹងដោយសារអីទៅណោះក៏មានការពិចារណាទៅដល់ឃើញក្នុងសិលហ្នឹងឯងក្នុងសិក្ខាបទជាកុសលកម្មបទហ្នឹងនៅឃើញថាដោយសារតែយើងអត់បានដោយសារកុសលកម្មបទមានបាណាតិបាតជាដើមហ្នឹងហើយបានជាមនុស្សយើងហ្នឹងមានពោពេញទៅដោយអំពើបាបខឹងស្អប់គ្នាអញ្ចឹងយើងគួរធ្វើយ៉ាងណាណោះអញ្ចឹងគួរខំរក្សាសិលឡើងវិញទៅចាប់ផ្ដើមម្នាក់ៗគិតទៅដល់សិលគិតទៅដល់សិលទៅម្នាក់ម្នាក់ស្រឡាញ់គ្នាមើលគ្នាដោយរាប់អានមើលគ្នាដោយមេត្តាអញ្ចឹងទៅចាប់ផ្ដើមគុណធម៌នឹងចម្រើនវិញឡើងពីអាយុ10ឆ្នាំហ្នឹងកើន20ឆ្នាំគុណធ្វើដល់20ឆ្នាំ40 80អីរហូតឡើងតទៅរហូតដល់មួយសង្ខៃវិញទៅតមួយសង្ខៃប្រមាណតិចទេមកវិញទៀតអញ្ចឹងជីវិតរបស់មនុស្សកាលណាបើគុណធម៌ចម្រើនអាយុវែងគុណធម៌ចោលចុះថយចុះអាយុខ្លីគឺដោយសារអកុសលកម្មបាត់10និងកុសលកម្មបាត់10ហ្នឹងគឺឡើងចុះតែប៉ុណ្ណឹងអាហ្នឹងគឺជាវដ្តនៃជីវិតរបស់មនុស្សនឹងអញ្ចឹងឥឡូវបង្ហាញនេះមួយទៀតថ្ងៃចុងសប្តាហ៍អញ្ចឹងនៅក្នុងអកុសលធម៌តែគួរភ័យការទៅដល់មនុស្សហ្នឹងតែយើងគ្រប់គ្នាគួរភ័យហ្នឹងវាមានធម៌16ចំណុចដែលជារឿងដែលគួរភ័យសម្រាប់អនាគតកាលទីមួយលោកហៅថាអបរិសុទ្ធកាយកម្មន្តាមានកាយកម្មមិនបរិសុទ្ធហ្នឹងអញ្ចឹងគឺនៅពេលដែលអកុសលកម្មចម្រើនគឺយើងសង្កេតពីនិតទៅគឺកាយកម្មរបស់យើងហ្នឹងมันបរិសុទ្ធมันល្អទី2គឺអបរិសុទ្ធវិជ័យកម្មន្តាមានវិជ័យកម្មបរិសុទ្ធគឺបុគ្គលដែលមានវិជ័យកម្មបរិសុទ្ធហ្នឹងគឺក្នុងអង្គសកម្មបាត់ផ្នែកវិជ័យកម្មហ្នឹងអបរិសុទ្ធតែមโนកម្មន្តាមានមโนកម្មមិនបរិសុទ្ធហ្នឹងអាហ្នឹងវាគួរឲ្យភ័យហើយដូចកាលណាមនុស្សមានកាយកម្មវិជ័យកម្មបរិសុទ្ធហើយតើឡើងដល់បុគ្គលណាហើយគឺចម្រើនធម៌នឹងហើយជីវិតមនុស្សអត់បានសុខទេមិនសុខទាំងខ្លួនគាត់អ្នកប្រព្រឹត្តនឹងផងធ្វើឲ្យមនុស្សនៅជំនវិញក្តៅក្រហាយផងអបរិសុទ្ធធាជីវោមានជីវៈមិនបរិសុទ្ធហ្នឹងហើយចំជីវិតមិនបានត្រឹមត្រូវហ្នឹងរឿងគូភ័យខ្លាចអភិជាលោកាមេសុតពៈសារិគាមានអភិជាជាប្រកដីមានសក្តីត្រេកអរដល់ក្លៀវក្លាក្នុងការទាំងឡាយណាស់នឹងជារឿងគួរភ័យតែកំឡុងរំពេចាំបានបោះអ្នកដតីហើយត្រេកអរក្នុងការទាំងឡាយនឹងមានការប្រឹកផិតក្បត់អីសពគ្រប់ការមានរឿងគួរភ័យជាបញ្ចតាពុទ្ធបតុទ្ធមនៈសង្កបាមានចិត្តជាបាទមានចិត្តគិតប្រទុះនឹងថៃណមធ្យបរិយុទ្ធតាដែលសក្តីច្រអូសចិត្តច្រអូសកាយគ្របសង្កត់ហើយតែធ្វើឲ្យមនុស្សខ្ជិលពុទ្ធតាអរូបសន្នចិត្តាដែលមានចិត្តរវើរវាយមិនស្ងប់ដបោដែលចិត្តរវើរវាយច្រើនកាំងខៃវិជ្ជាកិច្ចឆៃដែលមានសក្តីសង្ស័យមិនដាច់ស្រេចបោដែលសក្តីសង្ស័យអាតកកੰងសកាបរៈវੰភីជាអ្នកលើកដំកើងខ្លួនឯងបដោះបង្អាប់អ្នកដតី
ឹងគឺសបោអ្នកអួតអាងខ្លួនឯងហើយឆំភីភិរុកជាតិការជាអ្នកតក់ស្លុតមានជាតិជាអ្នកខ្លាចនឹងអញ្ចឹងមានការតក់ស្លុតហើយជាអ្នកខ្លាចទី5លីពសការៈសិលោកញ្ញនិកាមនិយមានាដែលត្រូវការចង់បានលៀបសការៈនឹងការប្រសាទី12នេះក៏ជាធัวដែលកើតឡើងគួរឲ្យភ័យខ្លាចដែរតែតែចង់បានលៀបសការៈនឹងការប្រសាទអញ្ចឹងហើយនៅក្នុងសង្គមខាងក្រៅហ្នឹងក៏មានការប្រកួតប្រជែងអញ្ចឹងទៅហើយក្នុងអ្នកបួសក៏មានទៅតាមហ្នឹងដែរអញ្ចឹងទៅក៏ធ្វើឲ្យខកធัวខកវិន័យក៏មានទៅតាមហ្នឹងកុសិតាហើយនៅវីដេអូជាអ្នកខ្ជិលច្រអូសមិនមានព្យាយាមមត្ថសតិអសម្បជាណោជាអ្នកផ្លេចស្មារតីមិនដឹងខ្លួនណាមានប្រកបដីមិនមានការអប់រំទូមានខ្លួនអសមាហតាវិផន្តចតាមានចិត្តមិនដំកល់មកមានចិត្តវិកលទុបញ្ញាអេកមូលកាជាអ្នកអត់អបអត់ប្រាជ្ញាមិនងខ្លាក់ងងលេលាអញ្ចឹងចប់ហើយញាតិញោមនៅក្នុងអក្សរលកម្មបត្រទាំង10ហ្នឹងចប់ដោយបរិបូរនៅក្នុងថ្ងៃនេះដោយរៀងលឿនបន្តិចអញ្ចឹងនៅសាលពេលញាតិញោមអាចសាកសួរបានឃើញញោមមិញឡាឃើញលើដៃដែរញោមសួរមែនគេណាលោកម្ចាស់គេណាចង់ទូសួរកន្លែងមជ្ឈាតតិដែលមានសង្ខារជាអារម្មណ៍ដោយអំណាចនៃធម៌ដែលប្រព្រឹត្តនៅក្នុងភូមិ3ឡូមចាស់តែនៅក្នុងភូមិ3កណាដូចជាលើថាការមកភូមិរូបភូមិនិងអរូបភូមិអញ្ចឹងមែនលោកម្ចាស់អូត្រូវហើយបែបអញ្ចឹងនៅក្នុងភូមិ3តែជាមជ្ឈាតតិបើយើងរាប់ពីរូបភូមិនិងអរូបភូមិនឹងចូលមហកតចិត្តអីអញ្ចឹងនៅក្នុងអាមហកតចិត្តនឹងចូលមជ្ឈាតតិដែរមែនលោកម្ចាស់ខ្ញុំមែនភូមិរបស់ចិត្តទេភូមិរបស់សត្វទៅកើតភូមិរបស់ចិត្តមាន4កាមភូមិរូបភូមិអរូបភូមិលោកតរភូមិខ្ញុំបោះសន្តិការមានតែ3តែណៃលើខ្ញុំបោះចិត្តមែនអើខ្ញុំបោះសន្តិការមែនខ្ញុំបោះចិត្តឯនេះខ្ញុំបោះសន្តិការតែមាន31ភូមិប៉ុន្តែរាប់ទៅមាន3ធំធំតាមភូមិរូបភូមិអរូបភូមិតាមភូមិ11រូបភូមិ15អរូបភូមិ4ណែលោកម្ចាស់ហើយមានសំណួរមួយទៀតដែរលោកម្ចាស់មានប្រតិការថាដូចជាការពោពៀដោយពេលខ្លះទៅដូចពោលពាក្យទៅអត់មានចេតនាថាកុហកអីប៉ុន្តែយើងពោលទៅបុគ្គលណាមួយហើយយើងពិចារណាពាក្យនឹងឡើងវិញគឺមានអារម្មណ៍ថាពាក្យនឹងវាចូលពាក្យកុហកអញ្ចឹងវាធ្វើឲ្យចិត្តនឹងក្តៅក្រហាយតែកន្លែងដែលយើងពោលដែលអត់មានចេតនាហ្នឹងគឺជាវាអាចដាច់នៅក្នុងកម្មបត្តិនេះលោកយើងវិភាគទៅលើអង្គបើសិនជាវាអត់គ្រប់អង្គទេវាអត់ដាច់ទេកម្មបត្តិហ្នឹងអត់ដាច់ឧបមាថាយើងនិយាយទៅខ្វះចេតនាចេតនាក្នុងការកុហកហ្នឹងវាអត់មានចេតនាហ្នឹងពាក្យថាចេតនាក្នុងទីនេះគឺចេតនាកុហកអត់មានទេយើងនិយាយតែធ្លាត់មាត់អីចឹងទៅឧទាហរណ៍ចឹងហ្នឹងហើយប៉ុន្តែពាក្យសម្ដីហ្នឹងនិយាយទៅវាចូលកុហកយើងពិចារណាក្រោយមកវិញមកអញ្ចឹងថាពាក្យហ្នឹងកុហកពេលដែលយើងនិយាយហ្នឹងយើងអត់បានចាប់អារម្មណ៍អត់បានសង្កេតថាវាកុហកទេឧទាហរណ៍ចឹងចាប់ហ្នឹងហើយញោមលើឧទាហរណ៍ករណីហ្នឹងដូច្នេះវាអត់ដាច់នៅក្នុងអកុសលកម្មបត្តិទេប៉ុន្តែរឿងសៅមងរឿងអីហ្នឹងរឿងបញ្ញោមខាងក្រៅហ្នឹងបើសិនជាយើងពិចារណាថាក្នុងពេលដែលនិយាយយើងអាចបានតាំងចិត្តក្នុងការកុហកទេ
អាហ្នឹងវាអត់មានអីត្រូវសៅមងទេចាណាទៅមិនវិញនិយាយបាត់ទៅហើយហើយទោះបីថាវាដាច់ក៏ដោយណាក៏មិនគួរដល់ការសៅមងតែពាក្យមិនគួរហ្នឹងវាគ្រាន់តែជាពាក្យនិយាយវាចិត្តវាតែងតែមានហ្នឹងញាតិញោមពេលអាត្មាអីក៏ដោយញាតិញោមក៏ដោយតែនិយាយហើយវាតែងតែនឹកឃើញតែសៅមងជាធម្មតាតែគ្រាន់តែមកផ្លែតអញ្ចឹងទៅយកវិចារណាពោះទៅហើយមិនធ្វើម៉េចប្រែបានមានសង្រួមតទៀតទៅប៉ណ្ណឹងធូរផ្លូវចិត្តហ្នឹងប៉ណ្ណឹងឯងញោមសូមអរគុណយោបាអបតទៀតញោមសានរេណូវ៉ាន់កណាសូមថ្វាយគុំព្រះអង្គកណាមានសំណួរឆ្លើយទៅក្រោយកន្លែងដែលព្រះអង្គមានសន្តិការរឿងយើងព្រោះថាយើងបានធ្វើនៅក្នុងរឿងដូចជាបាណាតិបាតហ្នឹងយើងលើកឧទាហរណ៍ថាយើងកណាជឿថាមនុស្សគ្រប់គ្នានៅពេលដែលយើងមិនតបបានយល់ដឹងពធរបាទជាបាណាតិបាតហ្នឹងគឺមានគ្រប់គ្នាចឹងឯងប៉ុន្តែអញ្ចឹងព្រះអង្គមានន័យថាយើងមុនធ្វើក្រោយធ្វើអីក៏ដោយជាធម្មតានៅពេលដែលយើងគិតពីរឿងដែលយើងសម្លាប់ហ្នឹងហើយយើងចង់សម្លាប់ទៀតហ្នឹងជាបាបហើយប៉ុន្តែចុះបើសិនជាយើងយើងមានអារម្មណ៍ថានៅពេលដែលយើងយល់ពធរហើយអញ្ចឹងការគិតរបស់យើងវាបដូរព្រះអង្គអញ្ចឹងវាបដូរទៅជារឿងថាវាជាការសោកស្ដាយអញ្ចឹងណាអញ្ចឹងការដែលយើងគិតសោកស្ដាយហ្នឹងអាហ្នឹងវាប្រព្រឹត្តទៅជាយ៉ាងមិនវិញព្រះអង្គអាហ្នឹងហើយមួយទៀតតាមបីគេហៅថាកុំឲ្យវាព្រោះធម្មតាបណ្ណតិបត្តិវាយើងធ្វើអកម្មហ្នឹងគឺវាតែងតែឡងយើងហើយតើយើងត្រូវធ្វើយ៉ាងណាដើម្បីដូចថាព្រោះយើងចេះតែនឹកឃើញដល់រឿងដែលយើងសម្លាប់ណាសម្លាប់សត្វតូចធំជាដើមហ្នឹងបងអាហ្នឹងសំណួរទី1ហើយសំណួរទី2កណាឆ្ងល់រឿងវិរតិវិចាហើយនឹងមโนនឹងចេតនាវិចាបងកណាចង់ឲ្យព្រះអង្គលើកឧទាហរណ៍ដោយសារកណាអត់សូវយល់រឿងវិរតិបើវិរតិវិចាកណារៀងយល់ដោយសារជាវិចាដើម្បីវិចានៅវិច័យទុច្ចរិតកណាយល់ប៉ុន្តែដល់ពេលចេតនាវិចាជាវិចាដែលបង្កើតវិញ្ញត្តិរូបកណាអត់យល់កន្លែងហ្នឹងបើសិនជាព្រះអង្គអាចចង់ឲ្យព្រះអង្គលើកឧទាហរណ៍កន្លែងហ្នឹងបើជាអន្តិចព្រះអង្គកន្លែងហ្នឹងហើយនឹងសំណួរទី3នៅក្នុងយើងសុំសិលសមាទានសិលយើងឃើញមានពាក្យវេរមណីសិក្ខាបទំសមាទិយាមីហ្នឹងចង់និយាយថាដូចសិលទាំង5ហ្នឹងយើងប្រែជាខ្មែរយើងមានវាចាឲ្យក៏ប៉ុន្តែដល់ពេលប្រែជាខ្មែរថែមចេតនាវាចាទៀតបងអញ្ចឹងមានន័យថាត្រឹមតែពាក្យវាចាហ្នឹងអត់ទាន់គ្រប់គ្រាន់ទេណាត្រូវតែបន្ថែមពាក្យចេតនាមួយទៀតបានគ្រប់គ្រាន់នៅក្នុងរឿងដែលយើងត្រូវវាចាហ្នឹងឬក៏យ៉ាងម៉េចបងព្រោះកណាឃើញនៅក្នុងភាសាបាលីដូចជាអត់មានពាក្យចេតនាទេប៉ុន្តែដល់ពេលយើងប្រែចេញមកទៅជាមានចេតនាជាហេតុវាចាអីចឹងបងអញ្ចឹងពីរហ្នឹងត្រូវតែមានចូលគ្នាឬក៏ការដែលអ្នកប្រាជ្ញយើងដែលលោកបកប្រែហ្នឹងបន្ថែមអាហ្នឹងទៀតដើម្បីបញ្ជាក់ឬក៏យ៉ាងម៉េចបងកណាសូមអរគុណបងហើយខ្ញុំសួរសំណួរទី1ធ្វើម៉េចទំឲ្យក្តៅក្រហាយពេលដែលយើងយល់ធម៌ហើយវានឹកឃើញធ្វើអាណាតិបាតកន្លងទៅហើយតែយើងចេះតែនឹកឃើញទំឲ្យវានឹកឃើញរឿងហ្នឹងឡើងវិញហើយតបស្ដាយវាមានដូចគ្នាញាតិខ្ញុំហ្នឹងហើយរឿងយើងតែយើងគិតអញ្ចេះគិតទៅលើព្រះរាជបុគ្គលវិញ
ទង្វើរបស់យើងធ្វើវាមិនដល់ព្រះរាជបុគ្គលខ្លះផងមកលើតដូចជាអង្គុលីមានមួយចឹងជីវិតរបស់យើងយើងសម្លាប់សត្វឡើងអីវាមានជាធម្មតាប៉ុន្តែជីវិតរបស់មនុស្សយើងក៏តែសម្លាប់បានម្នាក់ផងតែអង្គុលីមានលោកសម្លាប់មនុស្សបានគិតទៅជាង 1,000 នាក់ដបទាំងលោកសម្លាប់ដបនៅអត់បានរាប់ក្រោយនឹងរាប់បាន999នាក់ប៉ុន្តែលោកនៅតែសម្រាប់ជាព្រះរហន្តហើយបរិនិព្វានបាត់ទៅហើយយើងគិតទៅលើអញ្ចឹងវិញថាតើលោកបរិបត្តិយ៉ាងដូចម្ដេចដែលធ្វើកុំឲ្យលោកកើតទុក្ខធ្វើរឿងអាក្រក់យ៉ាងច្រើនហើយលោកអាចសម្រាប់ជាព្រះរាជបុគ្គលទៅកាន់ព្រះនិព្វានបាននោះដូច្នេះកំហុសរបស់យើងអត់តន់ដល់ប្រហែលលោកទេអត់ដែលសម្រាប់ជីវិតមនុស្សបានម្នាក់ផងទេដូច្នេះមានអីត្រូវអស្ចារ្យក្នុងសង្សារវដ្តហ្នឹងវាមានច្រើនហើយមិនមែនតែជាតិហ្នឹងទេបើយើងគិតសោកស្ដាយគិតធម្មជាតិហ្នឹងគិតអត់គ្រប់ទេត្រូវសោកស្ដាយមកសង្សារវដ្តដែលអត់យល់ធម៌ហ្នឹងមិនមែនតែជីវិតរបស់យើងមិនមែនសម្រាប់សត្វ10 20 30មួយលាននៃក្នុងជីវិតហ្នឹងទេគិតនៅក្នុងសង្សារវដ្តមិនដឹងថាយើងសម្រាប់សត្វហ្នឹងប្រមាណណាមកហើយទេអញ្ចឹងបើយើងគួសៅមកក្នុងសង្សារវដ្តដែលអត់យល់ធម៌បើយើងពីដើមមកទៀតមិនមែនតែក្នុងជាតិនេះទេចាំសៅមកមិនគួរទៅសៅមកជាតិនេះទេគឺសៅមកមកសង្សារវដ្តដែលធ្វើមកមិនដឹងប្រមាណមកហើយទេដូច្នេះយើងគិតបែបហ្នឹងយើងនឹងដកសក្តិសៅមកចេញហើយនេះជាទោសរបស់វត្តដាក់អត់មានជាទោសរបស់យើងតែយើងគិតថាខ្លួនឯងមានកំហុសយើងនឹងមើលខ្លួនឯងអញ្ចឹងយើងនៅប្រកាន់សត្វប្រកាន់បុគ្គលប្រកាន់អត្តាខ្លួននៅខ្លួនឯងអ្នកខុសតែយើងបកគលឲ្យចិត្តបកគលដល់អវិជ្ជាទៅមិនមែនរឿងរបស់យើងទេតែរឿងអវិជ្ជាដែលអត់ដឹងធម៌តែប៉ុណ្ណឹងតែឥឡូវនេះយើងដឹងហើយយើងគួរព្យាយាមយ៉ាងណាគួរសម្រួលយ៉ាងណាគួរបដិបត្តិយ៉ាងណាតទៅទៀតដែលវត្តដាក់មិនទាន់អស់នេះដូច្នេះទោសទាំងអស់ហ្នឹងលោកថាការពិចារណារបស់អ្នកយល់ធម៌ទាំងឡាយលោកតែងតែពិចារណាទៅដល់ទោសរបស់វត្តដាក់មិនមែនជាកំហុសរបស់យើងជាទោសរបស់វត្តដាក់ចឹងដោយសារតែមានវត្តដាក់ជាហេតុហើយមានរឿងច្រើនអាត្មាសូមមិនលើកទេប៉ុន្តែក្នុងរឿងជាច្រើនដែលពុទ្ធជនក្តីហូតក្រោយមកលោកបានត្រាស់ជាព្រះរហន្តក្តីនៅពេលដែលលោកជួបរឿងពិបាកបាក់ក្នុងជីវិតលោកអត់ពិចារណាអីលោកពិចារណាតែរឿងម្យ៉ាងនោះថានេះជាទោសរបស់វត្តដាក់មិនមែនទោសរបស់លោកទេតែកាលណាមានវត្តដាក់គឺតែងតែមានរឿងអញ្ចឹងជាធម្មតាចឹងលោកដកសក្តីសម្គាល់ថាមានខ្លួនអ្នកធ្វើខុសយើងលោកដកសកាយតធិដកកំណត់ថាមានខ្លួនអ្នកធ្វើខុសលោកបកគលឲ្យរឿងវត្តដាក់ទាំងអស់តែកាលណាមានវត្តដាក់តែងតែមានកំហុសជាធម្មតាដល់ពេលលោកគិតអញ្ចឹងទៅលោកអត់ប្រកាន់ខ្លួនលោកអ្នកធ្វើខុសអញ្ចឹងដើម្បីគេចអំពីកំហុសទាំងអស់ហ្នឹងនៅក្នុងវត្តដាក់គឺលោកត្រូវប្រព្រឹត្តបែបណាត្រូវតម្កល់ចិត្តបែបណាដើម្បីគេចខ្លួនឲ្យផុតអំពីវត្តដាក់អញ្ចឹងគឺលោកសិក្សាតាមមជ្ឈិមាបដិបទារបស់ព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងលោកអប់រំរហូតដល់អស់កិលេសទៅដល់អស់កិលេសទៅមានសៅមកណាស់ទៀតមកវិញយើងគិតតែខ្លួនឯងអ្នកធ្វើខ្លួនឯងអ្នកធ្វើខ្លួនឯងអ្នកខុសអញ្ចឹងនៅតែបន្តលើខ្លួនអត់មានបន្តទៅលើកំហុសរបស់អវិជ្ជាកំហុសរបស់វត្តដាក់ឯណាស់នៅតែមានខ្លួនអញ្ចឹងរាល់ពុទ្ធជនទាំងឡាយតែងតែសៅមករឿយរឿយដោយសារតែប្រកាន់តែខ្លួនឯងអ្នកធ្វើហ្នឹង
ហ្នឹងហើយហ្នឹងគឺវិធីដែលអាត្មាបានសិក្សាញាតិញោមក៏ធ្លាប់ស្ដាប់មកយើងពិចារណាទៅដល់ព្រះអរិយបុគ្គលទាំងឡាយលោកពិចារណាបែបនេះហើយទី3ណាវិតតិវិចារឬក៏ចេតនាវិចារវាខុសគ្នាយ៉ាងណាវិតតិយើងប្រែថាវិចារ